បាទសាធុសូមអធិស្ឋានញាតិញោមនៅផ្ទាល់បាទតាមលក្ខណៈសុជីវធម៌មានន័យថាមិនគោរពអ្នកស្ដាប់នៅទីនេះទៅគិតអ្នកស្ដាប់នៅជើងមេឃនោះអឺមអាត្មាចង់និយាយឲ្យញាតិញោមយល់បន្តិចដែលជាធម្មតាយើងយល់ថាពេលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តទៅនាំឲ្យបានសិរីសួស្តីមែនទេឥឡូវអាត្មាចង់និយាយពន្យល់ថាតើបរិត្តនឹងអីគេហើយញាតិញោមទៅសូត្រលោកសូត្រច្រើនច្រើនណាស់អាត្មាដឹងថាមិនដឹងលោកថាម៉េចទេមកជឿជាក់ថាមិនដឹងថាលោកថាម៉េចទេឥឡូវអាត្មាសាកស្ដាប់អាសាកសូត្រមើលជាមួយញាតិញោមប្រែថាម៉េចឧទាហរណ៍ណាអារតីវេរតីបាបាមាចបាណាចសាញមោអបមាទេអីអីចឹងថាម៉េចហ្នឹងតែបានហ្នឹងហើយចឹងអាត្មាមកឥឡូវហ្នឹងចង់និយាយតែធោស្ដាប់បានហើយគណៈប្រាប់ញាតិញោមថាសម័យពុទ្ធគេអត់ដែលយកធោទៅសូត្រចឹងឯងតែយើងឥឡូវទេអ្នកយកទៅសូត្រតាមការចម្រើនព្រះបរិត្តឧទាហរណ៍ដូចជាចាប់ផ្ដើមសូត្រសកេកាមេសកេកាមេចារូពេគិរិសិក្ខបតដេចន្ទលិខេវិមាននេទីពេរដ្ឋេចគាមេតរុវនកហនេថាម៉េចបានប៉ិនមានប្រវត្តិធម៌ដំបូងហ្នឹងវាជារឿងមួយដាច់ប្រឡែកដែលសាមណេរមួយអង្គលោកប្រកាសទេវតានៅតាមពបណ្ឌិតទ្វីបកាលនោះពុទ្ធសាសនាផ្សាយទៅតាមពបណ្ឌិតទ្វីបហ្នឹងនៅក្នុងពុទ្ធសករាជ236ឆ្នាំមានន័យថាក្រោយពេលដែលព្រះអង្គបរិនិព្វានទៅនឹង36ឆ្នាំពុទ្ធសាសនាផ្សាយទៅជ្រោយសុវណ្ណភូមិមានខ្មែរមានភូមិមានថៃហ្នឹងក្នុងពុទ្ធសករាជកន្លងទៅបាន235ឆ្នាំទៅលង្កាក្រោយទៅសុវណ្ណភូមិមួយឆ្នាំហើយទៅដំបូងអត់តាន់មានមនុស្សអីស្គាល់ប្រសងស្គាល់អីទេលោកប្រកាសទេវតានៅកន្លែងនោះតែបើយើងគិតពិចារណាមើលទៅវាជារឿងរបស់លោកតែម្នាក់ឯងទេវាមិនមែនមកពាក់ព័ន្ធអីមួយយើងទេប៉ុន្តែគាត់ថាចាស់ចាស់យើងគាត់រៀនទៅគាត់ឃើញចឹងមកក៏យកមករៀបចំក្នុងកម្មវិធីទៅណាចប់សកេទៅយើងសូត្រអ្នកមោអ្នកមោហ្នឹងជាការនមស្ការពុទ្ធាំចឹងទៅហើយសម្ពុទ្ធេសម្ពុទ្ធេហ្នឹងជាការនមស្ការពុទ្ធច្រើនអង្គណារួចទៅបានចូលដល់បរិត្តបរិត្តនីមួយនីមួយគឺពាក់ព័ន្ធជាមួយនឹងប្រវត្តិរឿងរ៉ាវដូច្នេះបើសិនជាយើងគិតថារឿងរ៉ាវរបស់បុគ្គលម្នាក់វាអាចត្រូវដល់មនុស្សច្រើនអ្នកគំនិតនេះគិតមិនត្រូវទេវាជារឿងឧទាហរណ៍ដូចតាមទម្លាប់សូត្រមន្តជាបរិត្តធម្មតាបន្ទាប់ពីចាំស័ព្ទសម្ពុទ្ធេទៅសូត្រមង្គលសូត្រមង្គលសូត្រដោយផ្ដើមថាអេវមេសុតាំងអេកាំងសមយ៉ាងភគវេសាវត្តយ៉ាងវិហរតិចេតវនេអនាថបណ្ឌិកសអារាមេសម័យមួយព្រះដ៏មានពភាកទ្រង់គង់នៅក្នុងវត្តចេតពុនជាអារាមរបស់អនាថបណ្ឌិកសេដ្ឋីហើយការសម្ដែងនៅមង្គលសូត្រហ្នឹងគឺទេវតាទៅសួរព្រះអង្គដោយសាររឿងជជែកគ្នារឿងមង្គលហ្នឹងមិនដាច់ស្រេចទេអស់12ឆ្នាំមនុស្សហើយនឹងមនុស្សរហូតដល់ពួកទេវតាហ្នឹងឆ្លោះគ្នាអស់12ឆ្នាំវិនិច្ឆ័យរកថាតើណាជាមង្គលជាសិរីសួស្តីពិតប្រាកដហ្នឹងអត់ឃើញទេឆ្លោះគ្នាទេវតាក៏មិនដឹងខ្យល់អីដែរឆ្លោះទៅដល់ព្រំ អ្នកខ្លះយល់ថាណាកាលហ្នឹងវាមានសុតមង្គលអទិដ្ឋមង្គលហើយនឹងមុតមង្គលមានមង្គល3ដែលគេវិនិច្ឆ័យគ្នាថាអឺបើសិនបើយើងបានឃើញរូបល្អប្រទះឃើញរូបណាល្អល្អនាំមកនៅមង្គលពេលភ្ញាក់ឡើងហើយខ្លះទៀតថាបើសិនបើយើងពេលភ្ញាក់ឡើងនឹងឮសំឡេងពីរោះនាំមកនៅមង្គលសិរីសួស្តីគេមិនចង់ឮសំឡេងអាក្រក់ឯណាដោយយល់ថាកាលណាឮសំឡេងអាក្រក់នាំមកនៅអពមង្គលហើយខ្លះទៀតយល់ថាបើសិនជាឃើញរូបអាក្រក់នាំមកនៅអពមង្គលខ្លះទៀតក៏យល់ថាបានធំក្លិនល្អឬក៏បានដឹងរសជាតិល្អឬក៏ពេលដែលខ្លួនយើងនឹងប៉ះពាល់នៅសម្ផស្សល្អល្អក៏នាំមកនៅមង្គលអញ្ចឹងជជែកគ្នាអ្នកយល់តាម concept 3ហ្នឹងក៏អត់ត្រូវគ្នាដែរខ្លះថាទល់តែឃើញរូបល្អអញ្ចឹងបានមានជំនឿខ្លះនៅកាលនោះអឺព្រឹកឡើងគឺគេត្រូវរៀបចំឲ្យអ្នកដែលគេគោរពដូចកូនសេដ្ឋីឬក៏កូនព្រាហ្មណ៍អីចឹងឲ្យបានចេញពីផ្ទះទៅឃើញស្អីដែលល្អបើថាឃើញមនុស្សឃើញមនុស្សរូបស្អាតហើយតើកន្លែងខ្លះតែចេញទៅជួបក្មេងច័ន្ទដៀលអីហ្នឹងក្មេងច័ន្ទដៀលហ្នឹងគេវាយសន្លប់ឡើយថាជាអ្នកនាំចង្រៃឲ្យគេគេបើកភ្នែកមកប៉ះមនុស្សចង្រៃគេយល់អញ្ចឹងអញ្ចឹងវាមិនមែនត្រឹមតែជាទម្លាប់ទេវាคล้ายទៅជាជំនឿអញ្ចឹងមនុស្សកើតការប្រកាន់វណ្ណៈការប្រកាន់ស្អីស្អីនឹងច្រើនដោយសារតែការយល់ខុសរហូតដល់សទ្ធាវៈព្រំនឹងក៏បានមករងាប់ការឆ្លោះគ្នានឹងថាអ្នកទាំងអស់គ្នាជជែកប្រៀបដូចជាមនុស្សខ្វាក់រាវរាវចាប់អីថានឹងឲ្យពិតរាវចាប់អីថានឹងឲ្យពិតតាមពិតអ្នកទាំងឡាយនឹងក្រំតែរាវដោយខ្វាក់ប៉ុណ្ណោះទេហើយក៏មិនអាចយកអាចំណេះខ្លួនឯងអញ្ចឹងអញ្ចឹងយកទៅចែកមនុស្សទូទៅមិនកើតពីព្រោះវាមិនមែនជាការពិតរបស់តែមិនមែនជាការពិតកើតដោយការស្មានកើតដោយការជឿខុសរឿងខ្លួនឯងហ្នឹងវាមិនអាចចែកទៅជា general knowledge ទេវាមិនអាចទៅជាចំណេះដឹងទូទៅកើតទេហើយបានប្រាប់ថា12ឆ្នាំទៀតនឹងមានអ្នកត្រាស់ដឹងនៅធម៌ពិតហ្នឹងកើតឡើងក្នុងលោកអ្នកចាំសួរចោះអញ្ចឹងតាំងពីនោះមករហូតដល់ពេលព្រះអង្គសម្ដែងមង្គលសូត្រហ្នឹងវាអស់12ឆ្នាំហ្នឹងហើយបានព្រះអង្គសម្ដែងមង្គលឥឡូវអាត្មារៀបរាប់ពីមង្គលសិរីសួស្តីហ្នឹងចាំមើលតើលោកសូត្រទៅជាការដែលលោកឲ្យសិរីសួស្តីនៅទៅបរិស័ទឬក៏បរិស័ទហ្នឹងត្រូវធ្វើមង្គលហ្នឹងដោយខ្លួនឯងទី1អសេវនាចពលានំទី2បណ្ឌិតានញ្ចសេវនាពូជាចពូជនីយនំនិងទី3ការមិនសែបគប់បុគ្គលពេលបុគ្គលពេលនេះរៀបរាប់ចាប់ទាំងអស់ជាបុគ្គលល្ងងជាបុគ្គលប្រព្រឹត្តមិនល្អអីសពគ្រប់ហ្នឹងហៅថាបុគ្គលពេលទី2បណ្ឌិតានញ្ចសេវនាគឺសែបគប់ជាមួយនឹងបណ្ឌិតឬក៏អ្នកមានបញ្ញា associate with the wise ហើយទី3បូជាចំពោះបុគ្គលដែលគួរបូជាឃើញពាក្យទាំងអស់ហ្នឹងគ្រាន់តែជាពាក្យប្រាប់យើងទាំងអស់គ្នាប៉ុន្តែអាត្មាគ្រាន់តែសង្វេគថាសពថ្ងៃយើងយកអ្វីដែលព្រះអង្គបង្រៀនហ្នឹងយកទៅធ្វើជាពិធីមួយថាកាលណាយើងស្ដាប់ទៅកើតសិរីសួស្តីហ្មងហ្នឹងដែលយើងយល់ខុសមែនទេគឺព្រះអង្គប្រាប់ឲ្យយើងធ្វើឲ្យបញ្យល់យើងទៀតក្នុងមង្គលហ្នឹងព្រះអត្ថកថាអីលោកបញ្យល់ថាមានលក្ខណៈយ៉ាងម៉េចយ៉ាងម៉េចឧទាហរណ៍ថាហេតុអីបានមិនត្រូវសែបគប់ជាមួយបុគ្គលពេលពីព្រោះមនុស្សយើងវា get influence វាជាឥទ្ធិពលដល់គ្នានឹងគ្នាសែបគប់នឹងមនុស្សបែបណាយើងនឹងឆ្លងឥទ្ធិពលរបស់មនុស្សដែលយើងសែបគប់ហ្នឹងហើយសំបីតែគេបបួលទៅធ្វើអំពើមិនល្អអីហ្នឹងបបួលម្ដងមិនទៅពីរដងមិនទៅបីដងមិនទៅឲ្យទៅគេបបួលញឹកញឹកញយញយញឹកញឹកញយញយទៅទៅទៅដូចទៅកាស៊ីណូអីចឹងឧទាហរណ៍ មែនទេនោះហើយទៅកាស៊ីណូអីឬញាតិញោមណានិយាយទៅថាខ្មែរយើងហ្នឹងទៅឈ្នះកាស៊ីណូនៅស៊ីដនីហើយទៅគេហែហោមយើងដូចស្ដេចចឹងណាធ្វើទល់តែសบายចិត្តហ្នឹងធ្វើទល់តែសบายចិត្តយកលុយទៅឲ្យគេនោះឈ្នះឯនោះដូចបានប្រមាណលានហ្នឹងមកគេជូនមកទៀតហ្នឹងគេអត់ហាមមិនមែនថាឈ្នះឲ្យចេញមួយអត់ទេគេអត់ហាមទេគេជូនមកគេហែហោមមកសពគ្រប់អញ្ចឹងគេបបួលទៀតណាសំណាងបងឯងហ្នឹងវាមានអញ្ចឹងគេឲ្យទៅកាស៊ីណូមួយទៀតនោះដែរជូនទៅជូនមកទីបំផុតទៅអស់ទាំងអាឈ្នះហ្នឹងអស់ទាំងផ្ទះអស់ទាំងអីទៀតថ្ងៃក្រោយបានដឹងថាអាកាស៊ីណូនោះកូនអាកាស៊ីណូនោះនេះឪគ្នាគេទេណែយើងវាអាឡ័យពុលមួយគេហែនោះហ្នឹងហើយលោកឧទាហរណ៍ទៀតឧទាហរណ៍ថាការសេពគប់ដូចយើងយកប្រអប់ទៅខ្ចប់អ្វីចឹងបើយើងក្រដាសស្អាតស្លឹកឈូកដែលស្អាតយកទៅខ្ចប់របស់មិនល្អទោះបីវាមិនคล้ายជារបស់មិនល្អនឹងទាំងស្រុងប៉ុន្តែក្លិនហ្នឹងវាជាប់ក្លិនហ្នឹងវាជាប់អហើយបើយើងយកស្លឹកហ្នឹងយកទៅខ្ចប់របស់ដែលមានក្លិនក្រអូបក្លិនល្អវាមិនคล้ายជាផ្កាក៏គង់បានក្លិនហ្នឹងជាប់ដែរចឹងណាហើយសំខាន់ណារឿងសាបគប់ហ្នឹងយើងមើលតាំងពីការនិយាយស្ដីតាំងពីកាយវិការតាំងពីស្អីស្អីទាំងអស់មនុស្សយើងនឹងទៅជារបៀបនៃមនុស្សដែលយើងកើតនៅតំបន់ហ្នឹងឧទាហរណ៍ឥឡូវយើងឧទាហរណ៍ឆាប់យល់ដូចភាសាអញ្ចឹងបើក្មេងកើតនៅនេះស្រួលនិយាយអង់គ្លេសជាងឬក៏ស្រួលនិយាយខ្មែរជាងស្រួលអង់គ្លេសជាងចុះបើក្មេងកើតនៅខ្មែរស្រួលនិយាយខ្មែរជាងដូចខ្មែរហ្នឹងអង់គ្លេសប្រកែបាត់ speak ខ្មែរ well ហ្មងយើងវាខ្មែរចូលទៅ deep វាក្នុងក្បាលយើងមុនណាហើយមកនេះទោះបីនិយាយអង់គ្លេសហ្នឹងវាអត់នឹកចេញអង់គ្លេសមុនណានឹកឃើញខ្មែរសិនហើយបានទៅវិលទៅរកអង់គ្លេសវិញវាយឺតយឺតដែរហ្នឹងអត់តាមតំបន់ទៀតអ្នកកើតនៅសៀមរាបទៅស្រុករៀងឆ្ងាយបន្តិចទៅនិយាយទៅដើនទៅក្មេងហ្នឹងមានយកភាសាមកណាមែនទេនិយាយតាមតែរបៀបអញ្ចឹងនេះសិតតែផ្លូវចូលស្រូបទាញយកតាមភ្នែកតាមតិចតាមច្រមុះតាមអីហ្នឹងគឺតែសិតតែហើយផ្លូវដែលស្រូបទាញការសេពគប់មែនទេហ្នឹងគឺតាមភ្នែកហើយនឹងត្រតិចដូចក្មេងអីកើតមកមានចេះជេរអីចេះជេរតាមណាគេអាត្មាកំពុងតែរមុខអ្នកបរៀនក្មួយអាត្មាឲ្យចេះជេរថ្ងៃមួយបានមួយម៉ាត់អីពិបាកថាណាពាក្យហ្នឹងហ្នឹងកុំថាអីណានឹងពាក្យពាន់ដល់ម្រាយដល់អីនោះវាចេះចេះចឹងហ្នឹងនឹងមិនដឹងថាលឺពីក្មេងឬក៏លឺពីចាស់ទេអានោះមិនដឹងថាលឹមមកពីណាអញ្ចឹងបានថាមនុស្សយើងទម្រាំតែអាច stand ខ្លួនឯងបានទម្រាំតែមានអាគេហៅថាអាភាពជា leader ខ្លួនឯងបានហ្នឹងវាទល់ថាคล้ายជា adult คล้ายជាអ្នកពេញវ័យណានៅក្មេងហ្នឹងងាយគឺយកឥទ្ធិពលខាងក្រៅអញ្ចឹងបានព្រះអង្គសម្ដែងការសេពគប់ហ្នឹងសំខាន់ណាស់គឺជាផ្លូវដំបូងនៃមនុស្សយើងហើយបូជាដល់បុគ្គលដែលគួរបូជាហើយមិនគ្រាន់តែបូជាការគោរពការបូជានឹងព្រះអង្គឲ្យគិតដែរពីព្រោះការបូជាការលើកតម្កើងមនុស្សបើសិនបើយើងបូជាខុសយើងលើកតម្កើងមនុស្សខុសវានាំឲ្យគ្រោះថ្នាក់មិនមែនត្រឹមតែយើងសង្គមក៏គ្រោះថ្នាក់ដែរជាងការមនុស្សអាក្រក់សោះដល់តែយើងគោរពយើងលើកតម្កើងទៅធ្វើឲ្យឥទ្ធិពលនៃអំពើអាក្រក់ហ្នឹងវាជះនៅក្នុងសង្គមច្រើនហ្នឹងប៉ុន្តែបើសិនជាយើងគោរពដល់បុគ្គលដែលគួរគោរពមានឧទាហរណ៍ដូចជាឪពុកម្ដាយឬក៏អ្នកណាដែលមានគុណធម៌ល្អយើងគោរពទៅវាមិនមែនយើងមើលទៅវាឃើញត្រឹមតែជាសកម្មភាពនៃការគោរពប៉ុន្តែយើងកំពុងតែពង្រីកគុណធម៌ល្អៗនៅក្នុងសង្គមរបស់យើងនៅក្នុងគ្រួសារនៅក្នុងសង្គមជាតិរបស់យើងឃើញទេរឿងគោរពហ្នឹងវាស្ដែងចេញពីចិត្តហើយវាបញ្ចេញជាសកម្មភាពឲ្យយើងឃើញតែហ្នឹងគឺយើងឃើញប៉ុន្តែលទ្ធផលរបស់វាសេចក្តីល្អហ្នឹងវារីកនៅក្នុងគ្រួសារឬក៏នៅក្នុង សង្គមរបស់យើងទេនឹងតែជាគោលដៅហ្នឹងហើយតែគោរពខុសធ្វើឲ្យមនុស្សចូលទៅនិយាយតាមផ្លូវមិញតាមផ្លូវមួយញោមអ្នកទៅជាមួយតទៅយកអាត្មាមិញគេគោរពគោរពតួនាទីដូចអឺបុណ្យចម្រើនបច្ចុប្បន្នមកដែលនៅក្នុងធម៌ថាចត្តារោធម្មាវត្ថន្តិអាយុវណ្ណោសុខੰពលំធម៌គឺពោទាំងឯ4ប្រការគឺអាយុមួយពោសម្បុរកាយមួយអាសេចក្តីសុខមួយកម្លាំងមួយតែងចម្រើនដល់បុគ្គលឯណាដែលចេះគោរពហើយគោរពហ្នឹងគោរពអីខ្លះគោរពទី1ចាស់ព្រះធាចារគួរគោរពណាទី2អ្នកមានគុណគួរគោរពនឹងគុណដោយចំពោះដូចជាគ្រូដូចជាឪពុកម្ដាយបរិមច្បងក្នុងតកូលអ្នកឯណាក៏ដោយដែលមានសេចក្តីល្អមកលើយើងទី3អ្នកមានគុណធម៌គុណធម៌នោះមិនបាច់គុណធម៌ចំពោះយើងទេតែគាត់ជាមនុស្សល្អម្នាក់ឧទាហរណ៍ថាគាត់ធ្វើប្រយោជន៍ដល់សង្គមទូទៅគាត់មិនដែលមានគុណលើយើងទេតែមនុស្សនឹងគួរឲ្យគោរពណាអជួនកាលគាត់មិនបានធ្វើអីដល់អ្នកដទៃច្រើនប៉ុន្តែគាត់ជាមនុស្សចិត្តខ្ពស់រំដោះខ្លួនឯងឲ្យរួចពីអំពើបាបអីផ្សេងផ្សេងក៏រស់នៅដោយសុខសន្តិភាពផ្លូវចិត្តរបស់គាត់គាត់មិនបៀតបៀនអ្នកដទៃហើយអាចនាំប្រយោជន៍ឲ្យអ្នកដទៃបានទៀតនឹងក៏ជាបុគ្គលដែលគួរគោរពហ្នឹងហើយដល់គោរពបែបហ្នឹងព្រះអង្គថាគោរពនឹងមានន័យច្រើនតទៀតប៉ុន្តែអ្នកគោរពទាំងអស់ហ្នឹងជាអ្នកសមគួរទទួលបាននៅពរ4អាយុគឺបានអាយុវែងហ្នឹងហើយចាស់ចាស់ពីមុនអាយុវែងដោយសារចេះគោរពគ្នាហ្នឹងទី2សុខៈសេចក្តីសុខទី3វណ្ណៈពរសម្បុរកាយល្អហើយនឹងពលៈកម្លាំងកាយលើយើងបែរមកមើលក្នុងសង្គមយើង apply ធម៌នឹងនៅក្នុងសង្គមរបស់យើងហេតុអីបានជាការមិនគោរពគ្នាបែរទៅជាអាយុខ្លីហើយគោរពគ្នាបែរទៅជាអាយុវែងជាញោមបើបានឃើញព័ត៌មាននៅស្រុកយើងយើងឃើញសម្លាប់គ្នាងាយងាយមែនទេអាហ្នឹងកើតមកពីការមើលងាយគ្នាឬក៏មកពីគោរពគ្នាណាមើលងាយជីវិតខឹងទាស់ខុសអីតិចតួចអត់ការអនុគ្រោះអត់មានការអត់អោនហើយអញ្ចឹងទៅអាយុវែងមិនកើតតាំងពីចរាចរណ៍តាមផ្លូវអីចឹងបើសិនជាយើងមានសេចក្តីគោរពគ្នាឧទាហរណ៍ថាឡានសង្គ្រោះបន្ទាន់ដឹកអ្នកជំងឺមិនចឹងអញ្ចឹងគ្នាកំពុងតែរងអាសន្នធំហើយនៅពេលដែលជិះនៅក្នុង ambulance ហ្នឹងនៅក្នុងឡានសង្គ្រោះបន្ទាន់ហ្នឹងស្រែកស្រែកងាវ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 ហើយយើងអត់ទាំងប្រញាប់ស្អីផងវាគ្រាន់តែប្រញាប់ចង់តែឈ្នះទៅមុខណាយើងអត់អែបទេអញ្ចឹងអាសន្តានចិត្តពេលហ្នឹងគោរពគេទេគោរពជីវិតគេទេអត់ទេអញ្ចឹងបានធម៌នឹងអាត្មាព្យាយាមសម្ដែងថាពុទ្ធមិនមែនព្យាយាមសម្ដែងយកធម៌ទៅដាក់ក្នុងគម្ពីរឬក៏ទៅដាក់ក្នុងវត្តទេយកធម៌នឹងមកដាក់ក្នុងយើងទាំងអស់គ្នាកាលណាមនុស្សមានធម៌គោរពគ្នាយើងឲ្យជីវិតដល់អ្នកដទៃហើយយើងមានបីទោះបីជាយើងរវល់ក៏យើងមិនមែនដល់ថ្នាក់អស់ជីវិតដែរយើងអ្នកបើកធម្មតានោះមែនទេអែបតែបន្តិចទៅឲ្យឡានដឹកអ្នកជំងឺនឹងទៅខណៈហ្នឹងកើតបុណ្យថាគោរពឲ្យតម្លៃអ្នកដទៃហើយឡានទឹកអីចឹងដែរឡានទឹកថ្ងៃថ្ងៃថ្ងៃយើងគិតមើលឧទាហរណ៍ថាបើយើងនាំគ្នាបើកផ្លូវឲ្យឡានទឹកឡានទឹកនឹងទៅដល់ផលិតតាន់គេនឹងអត់អស់ទ្រព្យសម្បត្តិអត់អស់ផ្ទះសម្បែងបើទោះជាឆេះក៏វាមិនឆេះអស់ដែរអាចសង្គ្រោះបានខ្លះនៅពេលហ្នឹងអាចេតនាខណៈយើងអែផ្លូវបន្តិចឲ្យឡានទឹកទៅពេលយើងសិក្សាពីអភិធម្មមានន័យថាយើងកំពុងឲ្យគេច្រើនណាស់ណាឲ្យនៅអភ័យដល់គេឲ្យនៅការមិនមានភ័យដល់គេក៏ដូចជាឲ្យទ្រព្យសម្បត្តិផ្ទះទាំងមូលដល់គេដែរព្រោះយើងគិតថាបើសិនជាអញនៅពីមុខផ្ទះនឹងឆេះអស់តែបើអញអែផ្លូវឲ្យគេទៅមុនគេអាចសល់ផ្ទះសម្បែងយើងមិនបានឲ្យប៉ុន្តែអាចេតនានេះវាឲ្យអញ្ចឹងចេតនាបុណ្យនឹងគ្រប់ទីកន្លែងគ្រប់ពេលវេលានៃការធ្វើការបើកឡានការទៅធ្វើការអីសពគ្រប់ណាធ្វើពេទ្យធ្វើមកអីក៏ណា ធ្វើត្បិតតែយើងធ្វើយកប្រាក់ខែមែនប៉ុន្តែជាមួយនឹងការធ្វើរបស់យើងនឹងយើងអត់មានចេតនាបំផ្លាញម្ចាស់ក្រុមហ៊ុនឬក៏អឺធ្វើមិនល្អឲ្យទៅរួចពីដៃអីអត់ទេហ្នឹងហើយអញ្ចឹងអ្វីដែលនៅក្នុងលោកសូត្របរិទ្ធហ្នឹងដែលអាត្មាជឿថាបើមានពេលអាត្មានឹងនិយាយមួយខ្សែណាឲ្យញាតិញោមយល់ថាយ៉ាងម៉េចហើយស្ដាប់ទៀតក៏ស្ដាប់ទៅប៉ុន្តែស្ដាប់ឲ្យយល់ថាអាហ្នឹងយើងសូត្រតាមប្រពៃណីទេហ្នឹងហើយកុំបន្ថែមជំនឿថាតែតែស្ដាប់ទៅកើតសេរីសួស្តីអាហ្នឹងឯងដែលយល់ខុសពីព្រោះមេរៀនទាំងអស់ហ្នឹងពធទាំងអស់ហ្នឹងព្រះអង្គសម្ដែងមកដើម្បីជាបទពិចារណាហើយនឹងយកមកធ្វើនៅក្នុងជីវិតប្រចាំថ្ងៃទៅទៀតស្អីអឺពាហុសច្ចញ្ចៈសបញ្ចវិនយោចៈសុសិទ្ធិតោសុភាសិតាជាយេវេចាអេតាមង្គលមត្តមੰពាហុសច្ចញ្ចៈភាពជាអ្នកស្ដាប់ច្រើនរៀនច្រើនអញ្ចឹងសង្គមណាក៏គេត្រូវការមនុស្សបែបហ្នឹងដែរមែនអត់មកនេះអត់ចេះអង់គ្លេសបែហ្នឹងហើយបងថាត្រូវតែជាអ្នកចេះដឹងហ្នឹងហើយកុំអោយតល់ច្រកពាក្យតែចេះដឹងហ្នឹងទៅមុខមិនរួចក៏បានមកមុខពីព្រោះអឺតម្លៃនៃមនុស្សយើងញាតិញោមមើលយើងវាច្រើនតែតល់ច្រកហើយប្រើអាធម្មពលនៃរាងកាយឬក៏កាយសម្បទាយើងមិនដល់កំណត់ដោយសារយើងវាចេះតែដាក់កម្រិតខ្លួនឯងខ្ញុំមិនកើតទេមែនទេមនុស្សភាគច្រើនចឹងឯងរួមទាំងអាត្មាផងដែរជួនកាលមកវិញទៅថាណាឥឡូវយើងមើលមនុស្សខ្លះអត់មានដៃជើងយើងខ្លួនឯងយើង imagine មើលយើងយើងសម័យមើលបើអត់ដៃជើងយើងពិបាកខ្លាំងណាមិនដឹងធ្វើអីកើតទេប៉ិនស្រាប់តែមនុស្សអត់មានដៃពីពីកំណើតមកស្រាប់តែជើងគាត់ប្រកែមកបើកឡានកើតទៀតណាខ្លាំងជាងអាត្មាទៀតនៅអ្វីកុំព្យូទ័រធ្វើចុងភៅងូតទឹកឲ្យកូនថាមនុស្សគេធ្វើកើតមិនគាត់ធ្វើកើតចឹងជើងគាត់ហ្នឹងមកកាផ្លេអញ្ចឹងបានជាអាត្មានឹកឃើញថាចុំតាមពិតជើងយើងយើងប្រើអត់តអស់តម្លៃវាទេដោយសារយើងអាងដៃទៅបានជើងសូវមែនទេដោយសារយើងអាងដៃយើងអាងដៃអញ្ចឹងជើងទុកតដើររាល់ថ្ងៃហ្នឹងជើងទុកតដើរទេណាទុកតដើរទុកតលុតទុកតរត់ទុកតលោតអីតែប៉ុណ្្នឹងទេហ្នឹងហើយហើយបើសិនជាអត់ដៃវានឹងធ្វើការអីច្រើនតទៀតតិចរបស់យើងអត់សូវរវះដោយសារអាងនេះអាងភ្នែកតែមែនទេទៅមនុស្សខ្វាក់បកែតិចជាងយើងតាមពិតមិនមែនតិចរបស់អ្នកខ្វាក់ឬក៏តិចរបស់យើងនឹងអន់ជាងគ្នាទេមកពីគាត់ focus អានឹងខ្លាំងយកអានឹងយកទៅប្រើឲ្យថ្នឹកជាងយើងហើយសូម្បីតែជើងដើរនឹងយើងមានភ្នែកអត់ដឹងចដើផ្ទះឯងប្រហែលទៀតណាជួនកាលមែនទេតែបើអ្នកអត់ភ្នែកវិញច្បាស់ក៏ស្ទាបទៅដឹងទាំងអស់ណែលុយអីចឹងឥឡូវលុយយើងអានភ្នែកទេណារាប់តែអ្នកងងឹតភ្នែកក៏គាត់រៀបរាប់ដឹងតែគាត់ស្ទាបគាត់ដឹងក្តាស់ប្រហែលក្តាស់ប្រហែលជួនកាលហាត់ដឹងទៀតហើយយើងបាត់តែភ្នែកមកបើដឹងអត់ដឹងអញ្ចឹងមានន័យថាកាយសម្បទារបស់យើងហ្នឹងវាមានធម៌ពលឧទាហរណ៍ថាធម៌ពល100ហ្នឹងយើងប្រើបានถึง10ទៅ20អីទេដែលយើងមានគ្រប់យ៉ាងណាមានទាំងភ្នែកមានទាំងតិចមានទាំងអីហ្នឹងហើយដល់ហើយយើងយើងវាពឹងទៅលើរបស់សពគ្រប់ចឹងទៅធ្វើឲ្យអាមកកាផ្លេហ្នឹងវាប្រើអត់ដល់ចំណុចរបស់វាទេអញ្ចឹងពាក្យតែសិក្សាមិនឲ្យតល់ទេចេញច្រកណាបានចេញច្រកហ្នឹងហ្នឹងហើយអ្វីបាត់ថាដូចរៀនសូត្រអីចឹងជាធម្មតាទៅរៀនយកជំនាញអីបើគេចប់ grade 12ទៅគេអាចសំណុករៀនទៅយកស្អីស្អីទៀតប៉ុន្តែមិនមែនចប់ទេមិនចប់ថាបើមិនមាន grade 12ទៅរៀនអីមិនបានរៀនយកផ្សេងទៀតមិនខ្វះទេជំនាញដូចគេយើងអាចរៀនបានវាច្រើនតែមនុស្សចេះតែកំណត់ខ្លួនឯងមិនមានអ្នកដទៃណាមកកំណត់យើងទេយើងច្រើនតែកំណត់ថាធ្វើម៉េចទេខ្ញុំតែប៉ុណ្ណឹងតែមានអាអា limiting belief អា limiting belief ហ្នឹងគឺកំណត់ខ្លួនឯងថាវាតែប៉ុណ្ណឹងធ្វើអីក៏មិនកើតធ្វើអីក៏មិនកើតអាហ្នឹងវាធ្វើឲ្យអង់គ្លេសហៅថាអី weaken អានេះណា power របស់យើងណាតាមពិតកើតទេប៉ុន្តែដល់មានអាជំនឿខ្សោយមួយថាវាអត់កើតអត់កើតតែហ្មងទៅហើយដល់ព្រះសម្មាសម្ពុទ្ធសម្ដែងកន្លែងហ្នឹងវាមិនសំខាន់ថាតើយើងឆ្លាតឬក៏មិនឆ្លាតទេតែចាំបាច់ត្រូវរៀន អញ្ចឹងការរៀនសូត្រសពគ្រប់រឿងទាំងអស់ដែលយើងអាចរៀនបានមិនសំខាន់ថាតើយើងជាបុគ្គលបែបណាឆ្លាតឬក៏ល្ងងយ៉ាងម៉េចទេគឺជាមេរៀនទាំងអស់គ្នាដែលត្រូវរៀនរៀនតាមអ្វីដែលយើងអាចរៀនបានណាសបញ្ញពាហុសច្ចញ្ចៈហើយជាពិសេសស្ដាប់ពាក្យថាពហុសច្ចៈហ្នឹងគឺភាពជាអ្នកស្ដាប់ច្រើនស្ដាប់អ្នកដែលគេមានបទពិសោធន៍ច្រើនដូចជាសង្គមសង្គមយើងយើងតែងជុំគ្នានៅក្នុងទីវត្តអារាមអីចឹងយើងឮអីដែលច្រើនយើងឮអីឮពាក្យរបស់អ្នកប្រាជ្ញច្រើនឬក៏ឮពាក្យនិយាយដើមគេច្រើនដែលយើងទៅវត្តម្ដងម្ដងដែលយើងជុំគ្នាណាហ្នឹងអឺចឹងវាពាក់ព័ន្ធតាំងពីការខ្សែគប់ពីមុនមកទៀតឃើញទេពីព្រោះមនុស្សនិយាយវាចេញពីចិត្តមកហើយអាចិត្តហ្នឹងវាតាមលក្ខណៈបុគ្គលអ្នកចេះដឹងបើគេចេះដឹងច្រើននិយាយមកផ្ដល់ប្រយោជន៍ឲ្យយើងច្រើនតែបើមនុស្សមិនសូវចេះដឹងអីវាច្រើនតែនិយាយតែដើមគេប៉ុណ្ណឹងឯងសบายចិត្តទៅមែនទេហ្នឹងហើយអញ្ចឹងបាននៅស្រុកនេះអាត្មាមកដល់អាត្មាដឹងថាអាត្មាល្ងងច្រើនឥឡូវដើរទៅសួរគេឥឡូវហ្នឹងហើយព្រោះថ្មីសម្រាប់អាត្មាទាំងអស់យើងនៅនោះមានអីយើងមកកើតឡើងមកជីវិតនៅនោះមានតែយើងអ្នកប្រាប់គេដល់មកដល់នេះអើវានៅតែទេឲ្យគេដល់ពេលទេអញ្ចឹងទេបើដល់ពេលមិនទេអាត្មាចង់ដឹងឬសួរគេរហូតប៉ុន្តែវាអត់មានខាតអីដល់ពេលណាដែលយើងសួរគេអ្នកចេះអ្នកដឹងពិតប្រាកដវាមានតែចំណេញឃើញទេដែលសំខាន់គឺយើងស្គាល់ខ្លួនយើងមនុស្សយើងតែមិនស្គាល់ខ្លួនឯងពិបាករកកន្លែងរីកចម្រើនណាដូចអ្នកជំងឺអត់ដឹងតែខ្លួនឯងឈឺអញ្ចឹងហើយធ្វើឲ្យពេទ្យព្យាបាលមិនកើតអត់ដឹងពាហុសច្ចញ្ចៈសបញ្ចៈដល់សបៈពាក់ព័ន្ធនឹងជំនាញហៅថា skill មនុស្សយើងបើទោះអាពាហុសច្ចៈមិញពាក់ព័ន្ធនឹងចំណេះដឹងខ្ពង់ខ្ពស់ច្រើនក៏ប៉ុន្តែខ្ពស់យ៉ាងណាក៏ដោយត្រូវតែមាន specific skill ឃើញទេតែទោះបីយើងមិនបានចប់អា high graduate នឹងក៏ដោយ skill សម្រាប់ជីវិតត្រូវតែមាននឹងសបៈសបៈមានន័យថាហត្ថកម្មរបស់អ្នកបួសឬកុហកមានន័យថាការងារដោយដៃដោយប្រើកម្លាំងស្អីៗត្រូវមានជំនាញយ៉ាងហើយក៏ចេះធ្វើអីមួយយ៉ាងឲ្យស្ទាត់ដែរបានបានបានមិនចឹងឥឡូវមេរៀនទាំងអស់ហ្នឹងពាក្យអញ្ចឹងអញ្ចឹងព្រះអង្គសម្ដែងទុកក្នុងកម្មវិធីបុណ្យឬក៏បរៀនឲ្យមនុស្សធ្វើរាល់ថ្ងៃឲ្យមនុស្សមានជីវភាពរាល់ថ្ងៃឃើញទេថ្មចង់ចង់បញ្យល់ឲ្យយល់ចឹងថាពុទ្ធមិនមែននាំយើងមកធ្វើកម្មវិធីឲ្យសូត្រហើយស្រាប់តែសាធុទៅទៅវិញកើតមាសកើតប្រាក់មកណូហើយបើសាសូត្រកើតមាសកើតប្រាក់ហ្នឹងលោកអង្គុយទៅសូត្រទៅកើតមិនបាច់ញាតិយកប្រកេនជាហាននេះទេណាចឹង skill ត្រូវតែមានអភិហុសច្ចៈសបញ្ចវិនយោអញ្ចឹងមនុស្សយើងរស់នៅក្នុងត្រូវមានរបៀបវិន័យទោះបីមិនមែនជាបព្វជិតវិន័យនឹងចែកជាពីរវិន័យរបស់បព្វជិតហើយនិងវិន័យរបស់កុហកអា self discipline នឹងត្រូវតែមានទោះបីយើងទៅធ្វើការក៏គេមានវិន័យផ្ទៃក្នុងរបស់កន្លែងគេដែរបើមនុស្សមិនមានការគោរពវិន័យទេធ្វើខុសកតិកាច្រើនញយញយប្រកាសជាអត់ការងារធ្វើគេដេញចេញអីអីប៊ីផាំងទៀងពេលទៅធ្វើការអីបាន punctual be punctual ចឹងហ្នឹងម៉ោងនៅនេះតាមអាត្មាដឹងមកឧទាហរណ៍ថាបើគេចាប់ផ្ដើមម៉ោង8យើងទៅមុនបាន15នាទីអីល្អមែនទេណាល្អខណៈខណៈម៉ោង8ទៅដល់ម៉ោង8ក៏អត់សូវល្អដែរតែបើម៉ោងខ្មែរយើងម៉ោង8ម៉ោង9កន្លះពិបាកចង់អញ្ចឹងដូចមកនៅនៅអីស្រុកយើងនឹងចឹងដែរឧទាហរណ៍ថាក្នុង program ពេលមុនមកសំដែងធម៌ហ្នឹងមកថាដាក់ពេលឲ្យទៀងទៅអាត្មាទៅតាមពេលហ្នឹងបានបើថាម៉ោងម៉ោង4ម៉ោង4ម៉ោង5ម៉ោង5អញ្ចឹងណាណាហើយជួនកាលមកជិះឡានឡើង2ម៉ោង3ម៉ោងអីនោះឆ្លងខេត្តអជួនកាលទៅសំដែងធម៌អាត្មាមិនមែនសំដែងតែមួយកន្លែងទេឧទាហរណ៍ថាមួយកន្លែងមកសួរផ្លូវពីមួយកន្លែងទៅមួយកន្លែងត្រូវចំណាយពេលប៉ុន្មានអាត្មាទៅមួយជើងមកទទួល2កន្លែងឬ3កន្លែង ព្រោះតែមួយកន្លែងសម្ដែងពេលព្រឹកពេលស៊ីលទទួលពីកន្លែង1ម៉ោង2 1ម៉ោង5ហើយរយៈពេលធ្វើដំណើរមកលេហើយហើយដល់ពេលម៉ោង2គាត់មិនតាន់ចាប់ផ្ដើមមកដល់ទុកឲ្យម៉ោង3បានស្មាសម្ដែងវាខុនមួយកន្លែងទៀតនោះហ្នឹងហើយចឹងបានពិបាកមិនមកនេះមិញអាត្មាអត់ប្រកាន់ទេដោយសារអត់មានតណាតាមពិតអាត្មាអ្នកសុំវិជាទេណាមិញណាដោយសារញោមក៏អត់តន់មកអើវិនិយោចសសកតោសុភាសិតាចយេវាចារៀននិយាយភាសានឹងឲ្យល្អភាសាជាមុនស្នេហ៍ដ៏ល្អញាតិញោមទៅសម្ភាសការងារអីមិនចេះនិយាយមិនជាប់ទេមែនទេញាតិញោមអ្នកសម្ភាសការងារដឹងហើយតែអត់ចេះនិយាយមិនជាប់ទេហើយស្រុកនេះទៅសម្ភាសអាត្មាតាមរៀនគ្រូឲ្យធ្វើ resume ហើយនឹងធ្វើ cover letter អីហ្នឹងហើយគេសម្ភាសឧទាហរណ៍វាតល់ថា express រៀងរបៀបក្លាហានបន្តិចធ្វើស្ញោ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 គេមិនយល់ទេហ្នឹងហ៎ទៅដល់ខ្ញុំគេសួរអង់គ្លេសមិនដឹង I'm not good អីហ្នឹងមិនបាច់ព្រោះថាទោះបីមិនល្អឥតខ្ចោះប៉ុន្តែអាចណាវាតល់ថារៀងក្លាហានចឹងតិចបានបានប៉ុន្តែវាចាជាសុភាសិតហ្នឹងដូចគ្នាចឹងដែរមិនមែនប្រើសម្រាប់តែពេលទេសនាឬក៏សម្រាប់តែកាន់ផ្លាមេក្រូទេគឺនៅក្នុងជីវិតប្រចាំថ្ងៃពីព្រោះមនុស្សយើងកើតទោសដោយសារសម្ដីច្រើនណាស់ណាពាក្យសម្ដីអាចធ្វើឲ្យគេឆ្លោះគ្នាអាចធ្វើឲ្យគេបែកបាក់អាចធ្វើឲ្យគេឈឺចាប់ក៏ប៉ុន្តែពាក្យសម្ដីក៏អាចជាឱសថដ៏មានប្រសិទ្ធភាពដែលសូម្បីតែមនុស្សខ្លះចង់ស្លាប់ក៏អាចចង់រស់វិញដោយសារតែពាក្យសម្ដីនិយាយត្រូវមែនទេហ្នឹងហើយអញ្ចឹងបានអាត្មាជួយមនុស្សបានច្រើនដែរនិយាយទៅខ្លះគាត់ត្រូវស្លាប់ប្តីគាត់ត្រូវស្លាប់កូនគាត់ត្រូវអស់ការងារគាត់ត្រូវអីទីបំផុតគាត់មានសង្ឃឹមឡើងវិញដោយសារស្ដាប់ពាក្យសម្ដីហ្នឹងឯងនឹងអញ្ចឹងហើយដើមទុនរបស់ព្រះសម្មាសម្ពុទ្ធធំបំផុតគឺពាក្យសម្ដីនឹងតែមកណាចឹងបានអ្នកខ្លះថាងពុទ្ធដឹងជួយអីជួយអីតាមពិតជួយគំនិតជួយយោបល់ជួយឲ្យមនុស្សចេះរស់ដោយល្អហ្នឹងគឺជាជំនួយមួយដែលលំបាករកកន្លែងលក់ណាណាជាពិសេសពាក្យសម្ដីដែលធ្វើឲ្យមនុស្សអស់សង្ឃឹមហើយអាចមានសង្ឃឹមសាជាថ្មីអីជាដើមបាទអក្រោយមកទៀតសម្ដែងថាអឺមេតាបេតឧបដ្ឋានានៅនឹងដល់កន្លែងម្ចាស់កម្មវិធីសួរដែលអាត្មាចង់បានចង់ឲ្យអាត្មានិយាយថានៅក្នុងនឹងទាំងអស់មេតាបេតឧបដ្ឋានាពុទ្ធតិរសសង្កហោអនាកលាចកម្មតាអេតាមកិលមុត្តមំអត់ថាការទំនុកបំរុងមេដាបីតានៅស្រុកនេះចាស់ចាស់តិចទៅមានប្រាក់រត់អញ្ចឹងអាឈឺទៅមានពេទ្យមើលប៉ុន្តែមិនមែនមានអញ្ចឹងហើយវាអស់តួនាទីកូនទេនៅក្នុងព្រះអត្ថកថាលោកបញ្យល់ថាបើទោះជាឪពុកម្ដាយមានទ្រព្យសម្បត្តិគ្រប់គ្រាន់មានជីវភាពគ្រប់គ្រាន់មានលុយកាក់ចាយមិនខ្វះក៏ដោយឧទាហរណ៍ថាដល់ថ្នាក់ជាស្ដេចក៏ដោយចុះអញ្ចឹងស្ដេចវាមិនត្រូវការអីទៀតទេមានហើយសម្បត្តិទ្រព្យសិទ្ធិអីនោះណាតែកតបកិច្ចជាកូនក៏នៅតែធ្វើក៏នៅតែមានអញ្ចឹងមិនថាអូទល់ឡាអេធัวនឹងសំដែងនៅស្រុកខ្មែរនោះទេព្រោះរដ្ឋអត់ចិញ្ចឹមមែនទេភាពកតញ្ញូសំដែងនៅគេរវៈភក្តីឬក្តីស្រឡាញ់របស់តិចតួចអីគឺកូនចៅក៏បីត្រូវតែធ្វើកន្លែងហ្នឹងព្រោះពាក្យថាចម្រើនបជនពិតប្រកបឲ្យឪពុកម្ដាយរស់ដោយល្អហ្នឹងមនុស្សយើងវាខុសពីសត្វត្រង់ថាសត្វមើលតែសុខភាពវាល្អទៅបានណានឹងបាយឲ្យវាគ្រប់គ្រាន់អាកាសធាតុល្អទឹកអីបរិបូរណ៍ទៅធាត់ល្អជ្រូកអីហ្នឹងមិនបាច់ពាក្យផ្អែមអីដាក់វាទេមិនបាច់ថ្នមដោយពាក្យសម្ដីឬក៏ជូនទៅ picnic ឬក៏ ឯណាទេឲ្យតែមានទឹកត្រជាក់ត្រជាក់ឲ្យបាយឆ្អែតហ្នឹងសុខភាពល្អហើយតែមនុស្សនៅមានសុខភាពផ្លូវចិត្តមួយទៀតហ្នឹងសំខាន់ណាស់ការផ្ដល់នូវភាពកក់ក្ដៅអាត្មាមកលើកទី1ទៅជួបញោមម្នាក់នៅពេទ្យញោមជូនទៅកាលហ្នឹងនៅម្ដុំណានៅសឹងហោម Springwell ញោមម្នាក់គាត់ឧបាសកមកថាបាយកូនយូរហើយកូនយកមកនៅស្រុកនេះដល់ពេលគាត់ឈឺល្មមល្មមគេអត់ឲ្យហ៊ាននៅផ្ទះខ្លាចយើងដោតភ្លើងដោតអីបើភ្លើងអីវាមិនស្រួលក៏យកទៅដាក់ពេទ្យគាត់គាត់ថាឥឡូវបើពិបាកដោយសារគាត់បញ្ជូនគាត់ទៅខ្មែរវិញទៅព្រោះគាត់ចង់ទៅជួបមិត្តភក្តិគាត់ណាកូនអត់ឲ្យទៅថានៅពេទ្យចាំខ្ញុំមកមើលអានឹងប្រវត្តិគាត់និយាយប្រាប់ប៉ុន្តែមុននឹងអាត្មាសួរហ្នឹងអាត្មាសួរថាញោមមកនៅពេទ្យហ្នឹងមិនរយៈពេលប៉ុន្មានណាញោមគាត់យំសិនហើយគាត់ថាកណាជាប់គុកងងឹតនេះ2ឆ្នាំហើយនៅក្នុងពេទ្យគាត់ថាគាត់ជាប់គុកងឹតកាលហ្នឹងគាត់ចាប់ផ្ដើមរឹងខ្នងហើយក្រោកលែងរួចប៉ុន្តែពេលដែលគាត់មកហ្នឹងនៅដើររួចធម្មតាគាត់កណ្ដាលភ្លេចភ្លេចជាងគេខ្លាចបើកភ្លើងបើកអីវាមិនស្រួលក៏យកទៅដាក់ទៅហើយអាត្មាសួរថាចុះកូនដែលមកមើលទេញោមដំបូងឡើយចុងសប្តាហ៍គេតែងតែមកមើលយូរយូរមួយខែម្ដងយូរយូរ2 3ខែម្ដងយូរយូរឡើងយូរយូរហ្នឹងលែងមើលមកបានគាត់ថាគាត់ជាប់គុកងឹតយើងដឹងហើយថាពេទ្យស្រុកនេះគេមើលល្អណាដល់ពេលត្រូវផ្លាស់កណាត់ផ្លាស់អីចូលប្រកួតអីស្មាកាលមុនញោមគាត់ធ្វើការនៅទីនោះស្មាទៅមើលគេមើលល្អមែនពេទ្យស្រុកនេះណាណាក៏មានពេទ្យមិនល្អដែរណាព្រោះគាត់ថាគេលាក់លាក់តែពេទ្យច្រើនល្អប៉ុន្តែសម្រាប់ feeling របស់មនុស្សយើង not enough ភាពកក់ក្ដៅមិនគ្រប់គ្រាន់ទេបើទោះជាយើងមិនបានទៅជួយលាងកន្ទោបលាងអីគ្រាន់តែថាចុងសប្តាហ៍តនេឆ្លៀតទៅមើលគាត់បន្តិចអីចឹងណាអាហ្នឹងជាកម្លាំងចិត្តណាកម្លាំងចិត្តហ្នឹងហើយអាហ្នឹងហើយដល់ពេលបើអត់មានកូនដូចអាត្មាត្មងអត់អីទេអា feeling ធ្លាប់អត់ណាមែនទេវាវាវាធ្លាប់វាធ្លាប់តែអត់ទៅហើយហ្នឹងប៉ុន្តែពេលធ្លាប់ចៅមកអញឹកអញុកអីអីចឹងទៅវាមានអាភាពកក់ក្ដៅធ្លាប់ដល់ពេលទៅ lonely ម្នាក់ឯងតាំងអញ្ចឹងបានសំដែងហ្នឹងក៏ដូចជាជំរាបញោមដែលចាស់ហើយណាហ្នឹងហើយដល់ពេលហ្នឹងបាត់កូននេះកុំជាងការគាត់រវល់អីចឹងទៅហើយយើងចាស់ចាស់តិចទៀតទៅឯណាព្រោះយើងចង់អាយុវែងហ៎តែចង់អាយុវែងត្រូវទៅនៅពេលដែរតិចទៀតត្រៀមខ្លួនប៉ុន្តែអាត្មាគិតអញ្ចេះអាត្មារកកលឹះឃើញថាយើងដែលស្ដាប់ប្រវត្តិរឿងពេលអ្នកណាមួយសម័យពុទ្ធកាលឬក៏សម័យបុរាណនៅពេលគាត់នឿយណាយនឹងផ្ទះសម្បែងគាត់ទៅបួសនៅតែឯងមានណានៅចិត្តអាហ្នឹងវាមកពីការកាត់ណាតែយើងកាត់បានតែនឹងនៅម្នាក់ឯងស្រួលជាងមែនណាស្រួលដោយសារអត់មានអ្នករំខានណាហើយបើចង់បដិបត្តិធម៌ហើយបើនៅតែអាចស្ដាប់ធម៌បានដាក់អាកូន speaker មួយស្ដាប់ធម៌អញញឹមហ្មងហ្នឹងហើយហើយដល់ពេលយើងកាត់តំណឹងបាននៅពេលណាកូនមកក៏ល្អកូនមិនមកក៏គិតថាកូនរវល់ចឹងទៅណាហ្នឹងហើយអត់មួមងអីទេចិញ្ចឹមកូនចិត្តម្ដងពីព្រោះមុនពីមុនយើងចិញ្ចឹមកូនចៅចង់បញ្ចប់ចិញ្ចឹមកូនចិត្តណាកុំអោយវារឹងពេកកុំអោយវាកងែកកងក់ពេកកុំឲ្យវា slow ទៅហ្នឹងហើយដល់ពេលចិត្តនឹងវា slow ទៅវាអត់រំអុកយើងទេយើងដឹងហើយថាកូនកាចយើងមិនពេលចិញ្ចឹមកូនកូនកាចយើងមិនពិបាកណាស់មិនបានដេកពួនទេណាដល់ចិត្តកាចហ្នឹងក៏យើងដេកមលក់ដែរណាចិត្តងួច្រើនតូចចិត្តច្រើននឹងវាធ្វើបាបតែខ្លួនយើងទេហើយពិបាកទាំងអស់គ្នាឧទាហរណ៍ថាកូនរវល់ច្រើនហើយយើងចេះតែចង់ឃើញកូនមកហើយស្រុកនេះធ្វើការច្រើនអាត្មាដឹងធ្វើការច្រើនជួនកាលទៅចការទៅអីមកវិញអស់កម្លាំងណាមែនទេអត់នៅមើលកូនមើលចៅអីទៀតនៅពេលហ្នឹងយើងកើតចិត្តអនុគ្រោះទៀតធ្វើម៉េចកូនរវល់កូនលំបាកអីអីចឹងណាចិញ្ចឹមកូនចិត្តម្ដងធ្វើម៉េចឲ្យចិត្តហ្នឹង slow ហើយយើងមានពេទ្យមានអីមើលហើយវាជាឱកាស ថាជាពេលវេលាដែលយើងអាចវឹកហាត់ចិត្តបានទូនមានចិត្តហ្នឹងឲ្យ slow ទៅប៉ុន្មាននិយាយចឹងមិនមែនឲ្យកូនរួចខ្លួនអើយប៉ុណ្ណេះបានហើយអញព្រោះបែ slow ដល់ជប់ទៅមើលមែនទេមានន័យថាយើងហៅថាវិភាគទានអ្នកបន្តិចវិភាគទានគ្នាទៅវិញទៅទៅមកបានរកសេចក្តីសុខសុភមង្គលឃើញបើយើងទៀមទាថាកូនត្រូវតែមកជានិច្ចជាងកាលកូនឈឺជាងកាលអីអីចឹងទៅវាមានបញ្ហារៀងរៀងខ្លួននៅពេលដែលយើងអប់រំចិត្តយើងបានហើយអត់មានអ្នកដតីណាមករំខានចិត្តយើងបានទេសូម្បីតែកូនសូម្បីតែចៅសូម្បីតែអីក៏ដោយពីព្រោះ peace, real peace is in the mind គឺនៅក្នុងចិត្តអត់មាននរណាធ្វើ peace ឲ្យយើងបានក្រៅពីចិត្តរបស់ខ្លួនខ្លួនយើងទេបើចង់ឲ្យពិភពលោកមាន peace, yourself គឺត្រូវតែមាន peace សិនហើយបើសិនតែក្នុងចិត្តហ្នឹងវាអត់ peace ហើយតែនិយាយទៅគេក្តៅឥឡូវព្រោះទៅដុតគេនោះនឹងឌៀមដាមទៅបច្ចាច់បចើទៅចំអកលក់លើទៅធ្វើម៉េចឲ្យពិភពលោកបាន peace បើក្នុងនេះវាអត់ peace អញ្ចឹងដើម្បីឲ្យខាងក្រៅមាន peace វាទៅតែសន្តិភាពវាត្រូវតែសន្តិភាពចេញពីចិត្តរបស់យើងអឺដូចជាដូនអញ្ចឹងឧទាហរណ៍ថាឥឡូវខានទៅមើលមួយអាទិត្យទៅបន្តិចទៀតឧទាហរណ៍ទេណាតែបើថានៅផ្ទះរហូតក៏ល្អដែរតែបើថាទៅដល់កាន់ទៅដល់ឃើញចៅមកញឹមដាក់ចៅមកចៅអោបចៅអីចឹងទៅអាចៅទៅនឹងវាសប្បាយចិត្តដែរបើទៅដល់ស្រក់ទឹកព្រៃអញកុំចាំមើលយូរហើយតែចឹងអាអ្នកទៅនោះក៏វាកំសត់ទាំងអស់តែគ្នាមាន peace អីមកពីណាចឹងមែនអត់ចឹងមែនណានោះហើយចៅឯងហ្នឹងហើយចឹងបានតួនាទីមនុស្សយើងត្រូវតែមានហ្នឹងប៉ុន្តែមានតាមកលៈចឹងបានបងប្អូននៅកូរ៉េគាត់ចេះតែមានអា feeling មួយដោយសារដោយសារយើងធ្លាប់ស្ដាប់ធម៌ថាត្រូវទំនុកបំរុងត្រូវអីអីដល់ចឹងគាត់នៅឯផ្ទះនៅស្រុកខ្មែរវាអត់លុយតែអញ្ចឹងគាត់ទៅត្រូវធ្វើការនៅកូរ៉េដល់ពេលទៅធ្វើការនៅកូរ៉េគាត់មានលុយផ្ដល់មកពងដែរតែបើថានៅមើលថែទាំងអស់គ្នាមកអត់អីទាំងអស់គ្នាអាហ្នឹងយើងត្រូវយល់ថាកតញ្ញូពិតប្រាកដគឺនៅក្នុងចិត្តហ្នឹងហើយកតញ្ញូពិតប្រាកដនៅក្នុងចិត្តបើនៅចិត្តគ្នាវាអត់មានអាភាពកតញ្ញូទេបកាតបាបព្រោះជេរម៉ែទាំងឡូវហ្នឹងមែនទេគឺវានៅក្នុងចិត្តបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌គ្រប់យ៉ាងអត់មានឲ្យកន្លែងតល់ច្រកទេញាតិញោមតែបើយើងនៅចិត្តហើយយើងមិនខ្វល់អានឹងជាទោសរបស់យើងឃើញទេហ្នឹងហើយឧទាហរណ៍ថាទៀនត្រូវធ្វើផ្ទាល់ដៃអីចឹងហើយអ្នកយើងចេះតែលឺតែពាក្យប៉ុណ្ណឹងហេបើមិនឲ្យផ្ទាល់ដៃមិនបានប៉ុនទេវាទៅជាចំទៅណាអាហ្នឹងវាគ្រាន់តែបញ្ជាក់ថាឲ្យដោយគោរពឧទាហរណ៍ថាជូនទៅម្ដាយចឹងយើងបង្អោនឲ្យឲ្យដៃពីរអីចឹងទៅកុំឲ្យដូចបោះឲ្យអញ្ចឹងតែប៉ុណ្្នឹងតាដើម្បីបញ្ចេញអាចិត្តគោរពយើងចេញមកតែប៉ុណ្្នឹងទេតែឧទាហរណ៍ថាយើងរៀបបាយហើយយើងត្រូវទៅធ្វើការម៉ែអត់តន់ភ្ញាក់យើងមិនហ៊ានដាស់គាត់ទុកឲ្យគាត់សម្រានសិនពេលគាត់ភ្ញាក់ពេលណាឲ្យគាត់ពិសាសរសេរសបុតដាក់លើហ្នឹងម៉ែអញ្ជើញពិសាពេលភ្ញាក់ឡើងអត់បានឲ្យតល់ដៃទេប៉ុន្តែចិត្តនេះគោរពអត់អញ្ចឹងគោរពពិតប្រាកដគឺនៅក្នុងចិត្តនឹងអញ្ចឹងតែបើថានៅផ្ទះមួយគ្នាម៉ែដើរវាបញីញញ័រម៉ែសួរថាកូនមានអីហូបអត់ម៉ែដូចឃ្លានណោះនៅចក្រានទៅហូបខ្លួនឯងអានឹងវាសំដែងពីចិត្តនឹងវាយ៉ាងម៉េចហ្នឹងហើយអញ្ចឹងគោរពពិតប្រាកដគឺនៅក្នុងក្នុងចិត្តទេថ្មីត្បិតថាមិនបានផ្ទាល់ដៃនៅស្រុកផ្សេងគ្នាក៏ប៉ុន្តែអាចិត្តគោរពស្រឡាញ់ហ្នឹងមានណាអញ្ចឹងបានព្រះអង្គសម្ដែងថាសប្បុរសទោះបីជានៅឆ្ងាយពីគ្នាដូចភ្នំហេមពៀនព្រោះហេមពៀនឆ្ងាយក៏រមែងប្រកាសដូចនៅក្នុងនៅចិត្តគ្នាអញ្ចឹងដោយនៅក្នុងនៅចិត្តគ្នាអញ្ចឹងតែងតែនឹកគ្នាតែងតែគិតដល់គ្នាហើយកាលនោះគ្មានទូរស័ព្ទនិយាយផងប៉ុន្តែព្រះអង្គនៅតែថាចិត្តអញ្ចឹងណាតែតែនឹកឃើញផ្ដាំសួរសុខទុក្ខយ៉ាងហើយផ្ញើសម្បត្តិផ្ញើអីចឹងណាអាពាក្យចិត្តគ្នាហ្នឹងគឺចិត្តហ្នឹងវានឹកគ្នាប៉ុន្តែបើអាសប្បុរសវិញមានន័យថាជនជាសត្រូវនឹងគ្នាវិញទោះបីជានៅក្នុងទីចិត្តក៏រមែងប្រកាសដូចជាព្រួញនៅគេបាញ់នៅក្នុងពេលរាត្រីបាញ់មេឃងឹតឈឹងបាញ់មិនតាន់ផុតពីខ្សែព្រួញផងម្ចាស់អ្នកបាញ់ហ្នឹងមិនដឹងថាក្របព្រួញទៅណាទេអ្នកខ្លះនៅផ្ទះចិត្តគ្នាមិនដែលដឹងសុខទុក្ខគ្នាទេមែនទេពិសេសនៅស្រុកនេះអីនៅចិត្តគ្នាដឹងណាណីទេ ណានៅទៅស្គាល់នៅណោះនៅណាណាតែនឹងចិត្តដោយអីចិត្តដោយធៀបចិត្តដោយអធិស្រ័យតែអញ្ចឹងហើយការដឹងគុណដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដែលពិសេសគឺផ្ដល់នៅការយល់ដឹងដល់ឪពុកម្ដាយពីព្រោះអឺមនុស្សយើងតែងតែមានជំនឿជឿខុសជាធម្មតាពិសេសអាត្មាអាណិតម៉ែម៉ែនៅស្រុកខ្មែរយើងនៅស្រុកនេះក៏ដោយចុះត្រូវបានជំនឿផ្ដេសផ្ដាស់នឹងធ្វើឲ្យគាត់បាត់នៅសមាធិធិហើយដូចស្រុកខ្មែរយើងដូចអាត្មាថាថ្ងៃមុនចឹងថាអ្នកដែលដឹកនាំឲ្យជឿនេះជឿនោះហ្នឹងណាមិនចាំបាច់ទល់តែមនុស្សមានស្មារតីគ្រប់គ្រាន់ទេមនុស្សឈួតក៏ដោយឲ្យធ្វើអីប្លែកគាត់ជឿដែរដោយជឿថាមានសេរីសួរស្ដីហើយថ្ងៃមុនហ្នឹងគ្រាន់តែអាដើមដូងវាដោះមកវាកដាញ់ហ៎ទុឋាននេះហើយគាត់ថាត្រីនឹងពោប្លែកបន្តិចហ្នឹងក៏យកទៅត្រាំទឹកឲ្យនាំគ្នាផឹកទឹកហ្នឹងទៅអាត្មាថាធัวពពុទ្ធអីក៏បាំងចិត្តអីម៉េះធัวព្រះអង្គប្រាប់តែរឿងពិតហ្នឹងនៅលើគោលើគោប៉ុន្តែដោយសារអីបានវាបាំងអស់ដោយអាត្មាថាអញ្ចឹងយើងយកពាក្យបញ្យលរបស់ព្រះអង្គយកមកសូត្រហើយយើងស្ដាប់ត្រឹមតែសូត្រហើយវាមានផ្ងាណាដូចយកដាក់ប្រអប់អញ្ចឹងណាដូចពលឺអញ្ចឹងទោះបីអំពូលនឹងស្អាតយ៉ាងម៉េចក៏ដោយបើវាដាក់ប្រអប់ចិត្តអីវាបានជះពលឺអីវាដូចធัวអញ្ចឹងទោះបីមានពលឺយ៉ាងណាក៏ដោយបើយើងធ្វើតែក្នុងលក្ខណៈដាក់ប្រអប់អញ្ចឹងធ្វើម៉េចនឹងបានភ្លឺដូចមិញអញ្ចឹងបើអាត្មាសូត្រមកសូត្រតែផ្លេតមកទៅវិញមិនបាច់និយាយច្រើនណាចូលសូត្រឆាប់ចប់ប៉ុន្តែញាតិញោមយល់ទេយល់ថាព្រះអង្គនិយាយថាម៉េចអត់ទេអញ្ចឹងមិនខំនិយាយហ្នឹងណាអហើយនៅក្នុងការតបគុណហ្នឹងព្រះអង្គថាបើកូនឯណាម្ដាយមិនមានសទ្ធាធ្វើឲ្យម្ដាយមានសទ្ធាសទ្ធាហ្នឹងយើងឲ្យនិយមន័យខុសទៀតរាល់ថ្ងៃហ្នឹងសទ្ធាហ្នឹងឲ្យតែមីណានិយាយថាបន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 ហើយចូលបនទៅអាហ្នឹងសទ្ធា No ជឿការនាំគ្នាធ្វើបាបទេណាបើសិនជាក្នុងលក្ខណៈជឿខុសហើយយើងចេះថានាំគ្នាចូលបនចូលបនអាហ្នឹងកំទ្រាំអំពើអាក្រក់ទេហើយយើងថាសទ្ធាសទ្ធាសទ្ធាខូចពាក្យសទ្ធាអស់សទ្ធាត្រូវនៅក្នុងលក្ខណៈ4ដែលហៅថាសទ្ធាហើយវាចែកជាពីរលក្ខណៈសទ្ធារបស់ពុទ្ធជនហើយនិងសទ្ធារបស់អរិយបុគ្គលសទ្ធារបស់ពុទ្ធជនមានលក្ខណៈ4ប៉ុន្តែអាទី4វាបានមកអា3ខាងដើមទី1ហៅថាកម្មសកតាសទ្ធាកម្មសកតាសទ្ធានឹងគឺមានទំនុកចិត្តទៅលើអំពើមានន័យថាអំពើដែលធ្វើទៅនឹងណាវាសុទ្ធតែបង្កើតផលរាល់អំពើដែលធ្វើទៅសុទ្ធតែអាចបង្កើតផលអញ្ចឹងយើងផ្ដើមអីផលវាមិនបែបប្រឆាចហេតុទេបើយើងផ្ដើមរៀនអង់គ្លេសប្រកាសជារៀនកុំព្យូទ័រប្រកាសជាហើយបើមិនរៀនទេឲ្យដុតធូបបន់ប្រកាសជាច្បាស់ណាស់ឃើញទេអហើយទី2ហៅថាវិបាកសទ្ធាវិបាកសទ្ធានៅពេលដែលឃើញអីកើតឡើងគឺមិនដែលកើតឯងទល់តែមានហេតុយល់ចឹងមកយល់ច្បាស់ថាអាវាមកដល់ដំណាក់កាលហ្នឹងវាមិនមែនឯងកើតត្មងទេវាពិតជាមានហេតុរបស់វាមិនវាកើតដែរអញ្ចឹងឃើញផលឃើញដល់ហេតុអាមួយឃើញហេតុវាបង្កើតផលមួយទៀតឃើញផលព្រោះហេតុហើយទី3ហៅថាកម្មសកតាសទ្ធាមានន័យថាអាមួយអំពើអាមួយផលរបស់អំពើហ្នឹងគឺឃើញទៅដល់តួអ្នកធ្វើបុគ្គលស្គាល់សាងហេតុណាវាប្រកាសចិត្តទទួលនៅផលនៃហេតុនោះហ្នឹងដោយបុគ្គលលោកដាក់លោកភ្លើងវាប្រកាសជារលាកអញ្ចឹងឃើញអញ្ចឹងនឹងជាលក្ខណៈសទ្ធាហើយដល់ពេលពិសោធន៍នៅក្នុងជីវិតនឹងច្បាស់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 ដូចអ្វីដែលព្រះអង្គបរៀនមកអញ្ចឹងទៅវាកើតសទ្ធាមួយទៀតហៅថាតថាគតពោធិសទ្ធាប្រកាសច្បាស់ណាស់ថាពុទ្ធត្រាស់ដឹងមែនពីព្រោះអ្វីដែលព្រះអង្គសម្ដែងមកយើងយកមកពិសោធន៍ទៅវាឃើញជាច្បាស់អានឹងបានហៅថាសទ្ធាបើសទ្ធាយើងរាល់ថ្ងៃមិនតាន់សួរផងអូសទ្ធាទៅថ្វាយគុំខ្មោចក៏សទ្ធាអាថ្វាយគុំព្រាយក៏សទ្ធាអាថ្វាយគុំស្អីក៏សទ្ធាខូចសទ្ធាដែលជាសទ្ធាជាយានឆ្លងអន្លង់ណាសទ្ធាដែលព្រះអង្គសម្ដែងហ្នឹងណាសទ្ធាយតរតិអោខំឆ្លងអន្លង់បានដោយសទ្ធាអន្លង់ហ្នឹងអន្លង់ធំជាងគេមួយគឺ ទិដ្ឋិមិច្ឆាទិដ្ឋិយល់ខុសយល់តែធ្វើនេះទៅបានសេរីសួស្តីយល់តែធ្វើនេះបានសេរីសួស្តីអញ្ចឹងបានគ្រាន់តែយើងមកស្ដាប់លោកសូត្រមន្តហើយអាលាស់ទឹកទៅនឹងយើងយល់ថាទឹកនឹងនាំសេរីសួស្តីអានឹងមិច្ឆាទិដ្ឋិបាត់បច្រាស់ធัวពុទ្ធបាត់អញ្ចឹងបានថ្មនិយាយទៅគឺចេះខឹងហ្នឹងប៉ុន្តែដឹងហើយចង់តែប្រាប់គណៈបពប្រឆាំងឧទាហរណ៍ឥឡូវអាសូត្រធម៌មួយទៀតអានឹងនិយាយមិនចប់ឯមង្គលហ្នឹងធម៌ដែលយើងពេញនិយមមែនតើហើយអ្នកធ្វើផ្ទុយនឹងធម៌ហ្នឹង completely មិនមែន90 degree 100 degree ហ្មងគឺជាយន្តោធម៌ជាយន្តោគឺជាធម៌ដែលគេចូលចិត្តណាស់ហើយជាធម៌ដែលគេយល់ថាមានសេរីសួស្តីតាមពិតណាបើអាត្មាអង្គុយមើលអាត្មាក៏សូត្រដែរប៉ុន្តែអាត្មាតាំងពីយល់សេចក្តីពិតនឹងមកអាត្មាឈប់រលាស់ទឹកនឹង16ឆ្នាំហើយទោះបីជុំវិញអាត្មានឹងគេបាច់ផ្កាគេរលាស់ទឹកក៏អាត្មាបិទភ្នែកសូត្រយកតែមកអាត្មាដឹងថាវាមិនមែនទេតែអាត្មាមិនប្រឆាំងទេទៅសូត្រមួយគេគេអាឡោះអាឡោះទៅគេរុញទឹកមកអាត្មារុញទៅមុខទីទៅណារលាស់លាស់ទៅព្រោះអាត្មាដឹងថាហើយធัวភ្លឺសឹងអីមិនក៏យើងធ្វើឲ្យញាតិញោមយើងល្ងិតឥឡូវអាត្មានិយាយមកប៉ុណ្ណឹងសិតតែអំពើដែលយើងត្រូវធ្វើទាំងអស់ឧទាហរណ៍ជាយន្តោអញ្ចឹងណានៅក្នុងពាក្យជាយន្តោនោះថាសុនខតតាំងសមង្គលំសុពភាតាំងសហតិតាំងសុកណោសមហតោចសចិត្តតាំងព្រះមចារិសុប្រែថាពេលណាក៏ដោយឲ្យតែសត្វលោកប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះជាពេលល្អនក្ខត្តរឹកល្អជាពេលភ្លឺស្វាងល្អជាពេលអរុណរះល្អជាមង្គលល្អគេនេះប្រាប់ចឹងថាឲ្យតែវា clean ពីក្នុងចិត្តមកស្អាតមកចេញតាមសម្ដីក៏ល្អចេញតាមកាយក៏ល្អពេលនោះហើយជាពេលល្អបំផុតអញ្ចឹងអត់មានរើសថាថ្ងៃច័ន្ទថ្ងៃល្អអង្គារថ្ងៃល្អទេណាអត់ទេកាលណាយើងឡើងផ្ទះរើសថ្ងៃណាអាត្មាមិនដឹងរើសអត់ទេបើគាត់ថាគាត់ថារើសតែថ្ងៃនេះល្អហ្នឹងមិច្ឆាទិដ្ឋិបាត់ណាថ្ងៃល្អយើងជាអ្នកផលិតអញ្ចឹងបានជាមនុស្សកើតថ្ងៃមួយគ្នាមិនចុងក្រោយខុសគ្នាវាសនាខុសគ្នាពីព្រោះវិធីសាស្ត្រនៃការផលិតជីវិតគេហ្នឹងវាខុសគ្នាមិនចឹងអ្នកកើតតណាលពពុទ្ធខ្វះអីមិនគុំទៅពពុទ្ធទៅយើងជាអ្នកធ្វើថ្ងៃឲ្យល្អមិនមែនថ្ងៃអ្នកសាងយើងទេយើងជាអ្នកសាងថ្ងៃអានឹងវិធីពពុទ្ធហ្នឹងចឹងឥឡូវញាតិញោមស្ដាប់យល់បន្តិចតិចប៉ុណ្្នឹងណាយើងមើល the way that យើងធ្វើរាល់ថ្ងៃតាមកម្មវិធីហើយនឹងវិធីដែលពពុទ្ធដឹកនាំខុសគ្នាអត់ខុសគ្នាអត់ខុសគ្នាឬដូចគ្នាធម៌ព្រះអង្គព្រះអង្គថានេះកាលណាសត្វលោកប្រព្រឹត្តល្អដោយកាយវិចារចិត្តពេលនោះហើយជាពេលល្អប៉ុន្តែយើងមិនមែនទៅយកពាក្យហ្នឹងទេណាយើងអង្គុយអង្កលមកចង់បានទឹកមុនទេណាឃើញខុសគ្នាហើយបង្កើតប្រពៃណីផ្ដេសផ្ដាស់កាន់តែច្រើនឡើងឥឡូវហ្នឹងមិនមែនត្រឹមតែដាក់ត្រឹមតែទឹកគេដាក់ផ្កាមិនមែនដាក់ត្រឹមតែផ្កាគេដាក់គ្រាប់ស្ករស្ករគ្រាប់ជួនកាលដាក់ផ្លែមៀនទៀតដើម្បីឲ្យវាមានឃើញផ្ដេសផ្ដាស់ហ៎អញ្ចឹងបានញាតិញោមគាត់ជឿឲ្យតែដល់ពេលសូត្រមុនអាត្មាពិបាកចិត្តណាស់រាល់ថ្ងៃហ្នឹងអញ្ចឹងបានញោមខលសួរអាត្មាធ្វើអីខ្លះហ្នឹងណាមកសួរថាធ្លាប់ស្ដាប់ខ្លះអត់បើឲ្យអាត្មាមកអង្គុយសូត្រអាត្មាទៅសូត្របានអាត្មាទៅសូត្របាននៅចាំតាធัวហ្នឹងសូត្រឲ្យញាប់ស្ដាប់មកករណីយមរកុសលនយនសន្តបតនពិសមចសកយុសុសុសូត្រញាប់អីក៏បានដែរប៉ិនសួរថាប្រយោជន៍អីប្រៀបដូចយើងអត់ចេះអង់គ្លេសមកតួទៅស្ដាប់អង់គ្លេសនិយាយគ្នាអញ្ចឹងណាពីព្រោះបាលីហ្នឹងវាជាភាសាណាជាភាសាដែលគេនិយាយស្ដាប់គ្នាឧទាហរណ៍ថា how are you អង្គបាលីថាកੰអផាសកាសិកੰអផាសកាសិមាន how are you ជាពាក្យដែលគេនិយាយគ្នាថាជាភាសាហ្នឹងមិនមែនបកកាយអីក្នុងបាលីហ្នឹងហើយអ្នកឆោតមែនទេថៃក៏ឆោតមហាសែនឆោតឲ្យថៃគឺហ្នឹងបាលីហ្នឹងបើមិនបានអក្សរដើមទេមិនបកកែគេយកអក្សរខ្មែរយើងយកទៅដល់គេថាថាខ្មែរអីទៅវាចឹងអាថៃវាយ៉ាប់ជាងខ្មែរទៀតចឹងបានអឺដំណើររបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហ្នឹងព្រះអង្គថាតិចណាស់ដែលយល់មនុស្សយើងវាចង់បានស្រាប់ស្រាប់ហើយមនុស្សតែចង់បានអីស្រាប់ស្រាប់បាក់ជួយណាញាតិញោមឧទាហរណ៍តែញាតិញោមជួយបងប្អូននៅស្រុកខ្មែរចុះឧទាហរណ៍បើបងប្អូនមិនប្រឹងខ្លួនឯងហើយសង្ឃឹមតែលុយយើងផ្ញើងាយជួយ បើបរិស័ទមិនប្រឹងខ្លួនឯងសង្ឃឹមពុទ្ធជួយងាយជួយបើជួយបាននោះញាតិញោមតម្រាំបានប៉ុណ្ណេះអាត្មាមិនដឹងថាដឹងថាត្រូវទឹកមុនប្រហែលតំណក់ហើយទេបើសិនជាសូត្រទៅញាតិញោមឆ្លាតប្រកាសជាចេះអស់ហើយតាមមើលនោះមែនអត់មែនអត់នៅក្នុងឆ្នាំ2000គត់អាត្មានៅវត្តមួយនៅវត្តពេលញែកនៅខេត្តពោធិ៍សាត់នៅពេលដែលអាត្មាយល់ធម៌ច្បាស់ព្រោះពីមុនយល់វាមិនសូវច្បាស់ទេធ្វើអង្គេងឯងអាឡោះអង្គេងឯងដែរនោះស្មានតែហ្នឹងវាល្អទៀតផងនៅពេលដែលអាត្មាយល់ច្បាស់ច្បាស់ហើយអញ្ចឹងតែយើងច្បាស់ដូចមិនត្រង់ថាមិននិយាយទេត្រូវតែនិយាយឲ្យញាតិញោមដឹងប៉ុន្តែពេលញាតិញោមយល់ហើយកុំខ្លាចបាត់វត្តអ្នកខ្លះតែអាត្មានិយាយរឿងហ្នឹងគេខ្លាចតែបាត់វត្តខ្លាចនៅលែងទៅវត្តហាមិនចឹងតែមនុស្សកាន់តែយល់មនុស្សកាន់តែស្រឡាញ់វត្តហើយព្រោះគេយល់ថាវត្តហ្នឹងអាចផ្ដល់ប្រយោជន៍ដល់មនុស្សបានគេគោរពគេស្រឡាញ់តែបើទៅដោយមិនយល់យូរយូរទៅលែងទៅហើយអាត្មាយល់តែចេះវិញនៅពេលហ្នឹងអាត្មាឈឺដល់ពេលអាត្មាឈឺញាតិញោមគាត់ភ័យអាត្មាអត់តន់បរៀនធម៌ឯកាលហ្នឹងតែយល់ម្នាក់ឯងណាយល់តែឯងអញ្ចឹងទៅដល់ពេលញាតិញោមគាត់ទៅរកគ្រូមើលថាអាត្មាហ្នឹងវាខុសនេះខុសនោះបាក់សាវត្តនឹងធ្វើអញ្ចេះធ្វើអញ្ចោះអីចឹងណាថាទល់តែនិមន្តលោកស្រោចទឹកឲ្យលោកនឹងទល់តែចាស់ហើយវសាលើអាត្មាបានស្រោចទៅអាត្មានឹងជាអាត្មាថាអាត្មាច្បាស់ខ្លាំងណាស់យល់ធម៌នឹងច្បាស់ខ្លាំងណាស់ហើយអាត្មាដឹងទៀតថាលោកតាមកស្រោចក៏គ្មានយល់ធម៌ណាក្រៅពីធម៌ដែលអាត្មាចេះនឹងមកសូត្រដែរសូត្រសូត្រដូចគ្នានោះគាត់ថែមគាត់រៀបអប់ទឹកឲ្យដាក់ក្នុងធុងដ៏ស្អាតហើយអប់ទឹកដាក់ផ្កាដាក់អីហើយនិយាយពីមុខវត្តអាត្មាមិនមែនថាបន្ទោសគាត់យ៉ាងម៉េចទេនៅតែអរគុណទឹកចិត្តរបស់គាត់បើនិយាយពីទឹកចិត្តរបស់គាត់គាត់ភ័យរឿងយើងព្រោះយើងឈឺហ្នឹងហើយអញ្ចឹងទឹកចិត្តល្អរបស់គាត់មានប៉ុន្តែអ្វីដែលយើងទទួលមិនបានគឺវាមិនមែនជាការពិតហើយម្យ៉ាងទៀតអាត្មាកំពុងតែចាប់ផ្ដើមចង់និយាយអារឿងពិតប្រាប់គេប៉ុន្តែអត់តនិយាយណាកាលនោះប៉ុន្តែអាត្មាថាដើម្បីនិយាយពាក្យរបស់ខ្លួនឯងឲ្យមានប្រសិទ្ធភាពត្រូវធ្វើមុនគេកាលនោះអាត្មាយកជីវិតទៅដាក់អាត្មាថាបើបាក់សាវត្តនោះធ្វើអាត្មាងាប់មែនធ្វើដល់អត់ស្រោចទេប៉ុន្តែមិនមែនទៅមានអ្នកអីទេអាត្មាផ្សព្វផ្សាយមេត្តាបើវាមានមែនណាណាគាត់មកមុនអាត្មា2 3ដងឲ្យចេញទៅអាត្មាចាក់សអត់ឲ្យចូលអត់ទេអត់ទេគាត់មុនលោកតាទៅគង់ចាំហើយទៀតលោកតាគង់ចាំហើយបាទហើយលោកតាទៅគង់ចាំមែនមកអត់ទៅអាត្មាថាត្រូវកាច់ញាតិញោមឲ្យបានហ្នឹងហ្នឹងហើយដល់ពេលហើយគង់យូរទៅលោកតាក៏មុនទៅវិញល្ងាចបានមកទៅថ្វាយគុំសុំទោសលោកមិនមែនយើងធ្វើឆ្លើយយើងអត់នេះទេណាព្រោះលោកក៏ជាចាស់ទុំដែរបានអត់បានស្រោចល្ងាចមកទៅថ្វាយគុំសុំទោសលោកថាមិនយ៉ាងម៉េចទេមកពីកណាមានជំងឺផ្សេងមិនរឿងហ្នឹងឯងកណាដឹងច្បាស់កាលហ្នឹងវាដុសផ្សិតពោះវៀនឯងវាចុកពោះទៅថាបាក់សាវត្តធ្វើអាត្មាអាត្មាទៅពេទ្យទៅអីទៅក៏លេបថ្នាំទៅជាដែរពូចង់ប្រាប់រឿងហ្នឹងដែលឃើញធម៌របស់ព្រះសម្មាសម្ពុទ្ធដូចជាកញ្ចក់ដ៏ថ្លាស្អាតហើយមនុស្សដែលយល់ធម៌ព្រះអង្គញាតិញោមលែងពិបាកគិតដែរថានៅពេលដែលញោមយល់ថាទៅចេះធម៌សូត្រឬអត់លែងខ្វល់មកសម័យពុទ្ធណាគ្មានពីណាជួបពុទ្ធឲ្យសូត្រធម៌មុនដូចយើងមិនហ្នឹងផងអញ្ចឹងបានយើងចេះយកអាទម្លាប់ហ្នឹងទៅសង្កត់មនុស្សមនុស្សលែងហ៊ានចូលទៅស្ដាប់ធម៌អស់ទៅចិត្តលោកមិនបើអញចេះសូត្រធម៌ផងហាពុទ្ធឯណាទៅឲ្យយើងសំខាន់ថាយល់ព្រះអង្គនិយាយអត់តែបើយើងចាំអានឹងរឿងរបស់យើងទៅណាតែសំខាន់ព្រះអង្គយល់ដូចអ្នកខ្លះព្រះអង្គទៅប្រោះអត់ទៅស្គាល់ព្រះអង្គជានរណាប៉ុណ្ណឹងបានឲ្យសូត្រធម៌ទេអញ្ចឹងអ្នកទៅពេទ្យមិនចាំបាច់ទៅសូត្ររូបមន្តឲ្យពេទ្យស្ដាប់ទេដឹងត្រឹមតែខ្លួនឯងឈឺហើយទៅរកពេទ្យទៅបានហើយតែរឿងសូត្រវាជាប្រពៃណីរបស់យើងបើយើងចេះក៏ល្អដែរអញ្ចឹងតែប៉ុណ្្នឹងឯងក៏ល្អដែរតែមិនល្អណាស់ទេណាល្អណាស់ទល់តែយល់ថាព្រះអង្គនិយាយថាម៉េចអាហ្នឹងមិនល្អណាស់ញោមញោមយល់ខ្លះដែរអាត្មានិយាយចឹងយល់ថាអបកើតជំនឿផ្សេងផ្សេងទឹកមុននឹងនាំសេរីសួស្តីជាអំពើខុសចាកធម៌ យល់តែនឹងនៅយល់តែនឹងនៅឥឡូវចង់បានទឹកមុនអត់ឥឡូវអាត្មាសួរញាតិញោមមានលុយកាក់វិញឧទាហរណ៍ថាយើងអត់ការងារហើយអេតស្រុកនេះមានរដ្ឋជួយអានឹងថាវាម្យ៉ាងឧទាហរណ៍ថាសម័យថាយើងអត់ការងារហើយសង្ឃឹមតែសុំនៅនេះបន្តិចសុំនោះបន្តិចណាអាលុយរបៀបហ្នឹងចាយស្រួលទេហើយមួយទៀតយើងមានការងារខ្លួនឯងមាន business ខ្លួនឯងណាចាយស្រួលជាងយ៉ាប់តិចមែនតែចាយស្រួលជាងណាមែនទេមានណាមើលមើលលើមើលក្រោមទេណាហើយតែអត់មានការងារទៅសុំគេគេធ្វើមុខដាក់អាហ្នឹងរបស់យើងសុំបានផងតែបើសេរីសួស្ដីនេះសុំអត់បានតែហ្មងអត់បានតែហ្មងប៉ុន្តែយើងចេះតែសុំហើយពួរខ្លះទៀតអាត្មាចង់អសោយអាត្មាលែងឲ្យពួរយូរពីមុនធ្លាប់ឲ្យដែរដល់គិតយូរយូរទៅទេពួរនោះពួរកុហកហ្មងឲ្យពួរសិតតែអីទៅតាមផ្លូវគោកឲ្យមានឡានទៅអីណាឲ្យមានអេរ៉ូផ្លានចិត្តតែបញ្ជោទៅហ្មងហើយវាមានមែនអត់ថាវាមានទេអាអ្នកឲ្យនឹងអត់ជាងគេហ្មងហើយពួរខ្លះទៀតញាតិញោមចូលបុណ្យកើតជាតិណាណាឲ្យមានបញ្ញាអូហើយដល់អាត្មាសួរទៅថាអញ្ចឹងអាជាតិនឹងល្ងងមិនល្ងងទៅយ៉ាងអានិសង្សស្ដាប់ធម៌5មើលអាត្មារាប់មកនៅឥឡូវនឹងទាំងអស់ទី1គឺបានស្ដាប់នៅពេលដែលមិនបានស្ដាប់ហៅថាអសុតាំងសនាតិយើងមិនដែលបានស្ដាប់ស្រាប់តែបានស្ដាប់ឧទាហរណ៍ញោមខ្លះធ្លាប់ស្ដាប់អាត្មាហើយប៉ុន្តែភាកច្រើនញាតិញោមតែធ្វើបុណ្យញាតិញោមកាន់តែចម្រើនព្រះបរិត្តហើយណាមិនដែលថាកាន់តែចាប់ផ្ដើមឲ្យអាត្មានិយាយឲ្យស្ដាប់ចឹងហ្មងណាមិនសូវចឹងណាហ្នឹងហើយអាហ្នឹងវាជារឿងមួយដែលញាតិញោមបានហើយហ្នឹងកុំតន់និយាយរឿងយល់ថាបានប្លែកនេះទី2សុតាំងបរិយោតបេតិស្ដាប់ម្ដងមិនយល់ថ្ងៃក្រោយស្ដាប់ទៀតប្រកាសជាយល់ស្ដាប់ដដែលដដែលទី3កាលណាស្ដាប់យល់កាន់ខੰវិហនតិអានិសង្សទី3មានន័យថាកំចាត់បងសេចក្តីសង្ស័យអញ្ចឹងមនុស្សធ្វើអីដោយការសង្ស័យវាមិនដែលច្បាស់ទេហើយក៏មិនបានលទ្ធផលល្អដែរបើធ្វើដោយការសង្ស័យពុទ្ធសូម្បីរឿងប៉ុណ្ណេះញាតិញោមឧទាហរណ៍ថាកែវទឹកហ្នឹងឧទាហរណ៍ថាមានរូបឬក៏គេធ្លាប់ប្រើជាកែវសម្រាប់ផឹកស្រាសម្រាប់ភិក្ខុណាឧទាហរណ៍ថាឧទាហរណ៍ឃើញថាកែវហ្នឹងរូបស្រាបៀរអង្គរគេចាក់ទឹកមកប្រគេនទេក្នុងចិត្តសង្ស័យតិចស្រាទៅបើមានអាការសង្ស័យហើយនៅតែផឹកអាហ្នឹងក៏មានទោសដែរ make sure ត្រូវសួរឲ្យច្បាស់អាហ្នឹងមានស្រាអត់បើគេឆ្លើយថាអត់ទេហើយហិតវាពិតជាអត់មានមែនមិនផឹកបាននៅពេលដែលគ្រាន់តែសង្ស័យថាជាស្រាតែទឹកឯណាទឹកសុទ្ធទេប៉ុន្តែចិត្តយើងវាសង្ស័យថាស្រាហើយនៅតែផឹកដោយកថុយអាហ្នឹងត្រូវទោសផ្សេងបើផឹកស្រាត្រូវបាត់បាចរិយៈតែបើផឹកដោយសង្ស័យតែទឹកសុទ្ធទេអានោះត្រូវបាត់ទុកគាត់ប្រហែលថាមនុស្សនឹងប្រមាថថងថាមិនច្បាស់ហើយនៅតែពុទ្ធតែងតែពយល់មនុស្សឲ្យច្បាស់បានឲ្យយើងឥឡូវរឿងទឹកនឹងអាត្មាលើករឿងមួយចុះនាងទាសីម្នាក់ទាសីគេមែនប៉ុន្តែមានសម្បត្តិខាងក្នុងដោយសារយល់ត្រូវនៅក្នុងខាងក្រៅគេជឿផ្ដេសផ្ដាស់ពេញនឹងឯងនៅឥណ្ឌារាល់ថ្ងៃក៏ជឿតែអញ្ចឹងខ្លះទៅងូតទឹកលាងបាបនៅដល់ហ្នឹងញាតិញោមទៅឥណ្ឌាឃើញឥណ្ឌាទៅផឹកទឹកលាងបាបងូតទឹកលាងបាបគាត់សោចអីល្ងងហ៎ឥណ្ឌាមកមើលយើងវិញយើងអាឡោះទឹកយកសេចក្តីសុខអាល្ងងដូចគ្នាហ្នឹងវាម្យ៉ាងអ្នកណាពេលកាលតែមួយធ្វើពិធីផ្សេងគ្នាតែប៉ុណ្្នឹងតាឲ្យតែយកអាសេចក្តីសុខយករបស់មកធ្វើថាបានសេរីសួស្តីហ្នឹងវាស្មើតែគ្នានេះរបស់ក្រៅខ្លួនដូចគ្នាតាពុទ្ធបរិញ្ញាឲ្យយើងផលិតសេចក្តីសុខទុក្ខចេញពីសមត្ថភាពខ្លួនឯងចេញពីខ្លួនឯងតាមមួយគាត់ទៅងូតទឹកនៅស្ទឹងគង្គាហ្នឹងហ្នឹងរឿងក្នុងគម្ពីរណាហើយនាងទាសីហ្នឹងគាត់ទៅដងទឹកទៅដល់ហើយអាខែល្ងាឡងញាក់តានឹងងូតទឹកនាងសួរដឹងបើកណ្ណាសួរដើម្បីនិយាយគ្នាទេបង្កើតការស្និទ្ធស្នាលសួរថាលោកតាហើយល្ងាអញ្ចឹងងូតទឹកទៀតមិនល្ងាស្លាប់ហើយទេល្ងាក៏ត្រូវតែងូតដែរចៅហើយងូតទៅអីថាងូតលាងបាបនាងថាចឹងអូអញ្ចឹងផងហ៎សួរឲ្យក៏ហីទៅស្អែកមកទៀតឃើញតានឹងទៀតសួរតាងូតទឹកទៅងូតទឹកលាងបាបស្អែកសួរទៀតដល់សួរទៀតគាត់ទាំងធុញណាគាត់ថាយីចៅនេះប្រាប់ហើយថាងូតទឹកលាងបាបលូតទឹកលាងបាបនៅតែសួរហើយនាងសួរថាអូបាបនឹងគេលាងទៅជ្រះមែនទេតាហ្នឹងហើយមនុស្សយើងសុទ្ធតែមានបាបបើងូតទឹកមិនបានទេហើយបាននាងសួរថាចុះបាបនៅតាណាតា តែបាបនៅក្នុងចិត្តណាចៅអូហើយចង់ងូតទឹកទៅអាទឹកចូលដល់ចូលដល់ចិត្តហើយចុះបើបាបនឹងវាងូតទៅវាលៀងជ្រះអញ្ចឹងអាបុណ្យវាមិនរបូតទៅជាមួយគ្នាទេបើបាបអីបុណ្យវានៅក្នុងចិត្តជាមួយគ្នានោះហើយតាមានតាណាទុកបុណ្យហើយតាណាហើយដល់នាងតាំងតាតាបាបវាកើតពីយើងធ្វើអាតើកើតពីសេចក្តីអាក្រក់ដែលយើងគិតអាក្រក់យើងធ្វើអាក្រក់និយាយអាក្រក់ទេតើបើតាមិនធ្វើវាមានបាបមកពីណាហើយបើតាគិតថាបាបវាជាវត្ថុចង្រៃងូតទៅវាជាបាបមែនអាក្តាមខ្យងត្រីក្នុងហ្នឹងវាមិនអាចជាប់សំណាញ់ជាប់មងទេវាងូតច្រើនជាងតាឯងផងតែវាជាប់សទូចវាជាប់មងហែលទៅត្រូវគេចាប់យកទៅស្ងោហើយពីណាទៅងូតទឹកបានប្រហែលត្រីនោះឃើញទេពាក្យប៉ុណ្ណឹងណាមនុស្សមានបញ្ញាគិតឃើញញាតិញោមបាននាងថាចៅហើយមកជីតាហ្នឹងណាគាត់ថាមកជីវិតតាឲ្យមិនក៏មិនដែរណាប្រាប់ចឹងគាត់មានអាកណាត់ល្អមួយគាត់ឡើងមកចៅចៅកំតន់ដល់ទៅណាយកកណាត់ហ្នឹងមកបូជានាងហ្នឹងដោយសារចៅឯងស្ដីឲ្យតាប្រមាណម៉ាត់ហ្នឹងភ្លឺភ្នែកដូចគិធាក់នៅវាល្ងឹតឈឹងហ្មងហ្នឹងវាអត់ដឹងអីមែនវាមិនដែលពីណាប្រាប់វាមានតែអ្នកប្រាប់តែទៅធ្វើអញ្ចេះបើវាបានសុខទៅធ្វើអញ្ចេះបានវារួចចាកបាបវាអត់ដែលពន្យល់ឲ្យគិតថាបាបហ្នឹងវាស្អីហើយចៅឯងអីក៏ចេះអីចេះម៉ែតាបូជាចៅឯងហើយបានថាទេតាខ្ញុំបានយល់ដឹងហ្នឹងមិនមែនរឿងខ្ញុំគិតឃើញខ្លួនឯងទេពីមុនក៏លងងជាងលោកតាផងប៉ុន្តែខ្ញុំដឹងរឿងនេះព្រោះបានស្ដាប់ធម៌ព្រះដ៏មានពភាកព្រះអង្គជាអ្នកបើកភ្នែកខ្ញុំទេបាទខ្ញុំលែងរវល់អារឿងងូតទឹកងូតអីហ្នឹងទៀតទៅបើតាចង់បូជាទៅបូជាព្រះអង្គចុះតានោះអត់ទៅផ្ទះវិញណាចង់ទៅស្គាល់ពីណាឯងក៏ចេះមិនបរៀនក្មេងប៉ុណ្ណឹងចេះណាទៅដល់ជួបព្រះអង្គទៅស្ដាប់ធម៌ទៅវាជ្រះថ្លាវាត្រជាក់ជាងូតទឹកនឹងទៀតបានបួសទៅសម្រេចព្រះរហន្តទៅអញ្ចឹងបានជាអ្នកដែលធ្វើបពិធីអីផ្សេងផ្សេងហ្នឹងគេមិនចូលចិត្តពុទ្ធទេព្រោះពុទ្ធតែងតែដើរពយល់គេអញ្ចឹងអញ្ចឹងការពយល់របស់ពុទ្ធហ្នឹងមិនមែនរៀបចំពិធីបានព្រះអង្គទៅទេព្រះអង្គទៅជួយមកតែឃើញមនុស្សធ្វើខុសព្រះអង្គទៅជួយពុនយល់អញ្ចឹងហើយបានប្រព័ន្ធផ្សព្វផ្សាយកាលនោះអត់មានអីទេតែវាចេញពីចិត្តចង់ផ្ងាចង់ពយល់គេភិក្ខុសង្ឃដែលមកបួសមួយព្រះអង្គហ្នឹងក៏ទៅដើម្បីតែពន្យល់មនុស្សបានជាពេលវេលាតែប្រហែលឆ្នាំសោះពុទ្ធសាសនាគឺ spread លឿនមែនទែនដោយសារអីដោយសារបញ្ញវន្តសម័យនោះទទួលយកធម៌បានលឿនហើយធម៌ពុទ្ធនិយាយមែនទែនទៅបើអ្នករៀនបានខ្ពស់ហើយរៀនធម៌ព្រះអង្គលឿនមែនទែនលឿនពីព្រោះកើតដោយការគិតដោយការពិចារណាទើបយល់បានចឹងបានប្រហែលឆ្នាំមុនដូចកូនសិទ្ធិអីនៅម៉ាឡេស៊ីអីអីទៅបួសនឹងបួសតែប្រហែលឆ្នាំខ្លាយជាអ្នកសម្ដែងធម៌ប្រាប់គេសិតតពួក business ទៅស្ដាប់អីចឹងណាព្រោះគាត់មានអាចំណេះមូលដ្ឋានហ្នឹងខ្ពស់ហើយធម៌ពុទ្ធកាលណាមានចំណេះមូលដ្ឋានខ្ពស់រៀនដល់សច្ចធម៌ងាយយល់ហើយងាយរកឧទាហរណ៍ពន្យល់អ្នកដទៃហើយគេយកមក apply ក្នុងជីវិតបានដូចកូអិនកាអញ្ចឹងគាត់អ្នកនិយាយរួមគាត់សេដ្ឋីដល់ពេលគាត់យល់ធម៌ទៅគាត់ធ្វើ business បដាគាត់ផ្សាយធម៌បដាអ្នកធ្វើ business នៅក្រុមហ៊ុនគាត់ទាំងអស់ចេះធម៌អស់ហើយដល់ចេះធម៌វាមានខាតអីធម៌ដែលមិនខាតគឺធម៌ដែល apply បានញាតិញោមធម៌ដែលយកមកដាក់ក្នុងជីវិតបានតែធម៌ដែល apply មិនបានគឺធម៌សូត្រហ្នឹងហើយយកមកធ្វើចំនួនមិនកើតទេនោះតែយ៉ាងបានថ្ងៃមួយថ្ងៃមុនណាណាជិះយន្តហោះ3 4ម៉ោងមកជួបអាត្មាគាត់ថាតាំងពីយល់ធម៌ដែលអាត្មានិយាយហ្នឹងមកគាត់រៀបចំ business របស់គាត់បានលឿនជាងមុនស្រួលជាងមុនពីមុនញ៉ាំញ៉ៅជេរបចោតើតើគាត់យល់គាត់ប្រើវិធីសាស្ត្រចិត្តតិចយកមករៀបចំបានល្អជាងមុនអាហ្នឹងធម៌ពុទ្ធបរិញ្ញាចឹងដើម្បីជីវិតយើងហ្នឹងពេលយើងហងៃទុកធម៌ឲ្យតែខ្មោចពុទ្ធប្រមាលមើលទៅប្រុសមនុស្សប្រុសតែមនុស្សរស់ទេញាតិញោមចឹងបានមានពាក្យថាតែសម្រាប់ខ្លួនព្រះប្រោមបានថាព្រះណាក៏ប្រោមបានមិនបាច់តែព្រះពុទ្ធទេព្រះយេស៊ូក៏ដោយឥឡូវចងកមើលបើព្រះយេស៊ូមកជួយហួសវិញកើតមែនទេនឹងចឹងឯងរឿងកតញ្ញូរឿងកូនកប់បីធ្វើយ៉ាងណាយ៉ាងណានោះអាត្មាគិតថាឲ្យតែព្យាយាមយល់ដឹងអ្វីដែលខុសដែលត្រូវពិតប្រាកដតាមធម៌ហើយ អាកតញ្ញូនឹងវាចេញមកខ្លួនឯងមិនចាំបាច់លោកថាទី1កូនត្រូវធ្វើចេះទី2អាគេថាត្រូវធ្វើហ្នឹងវាវាមិនមែនចិត្តខ្លួនឯងទេមនុស្សតើកាលណាយល់ពីច្បាប់ធម្មជាតិច្រើនចេះពិចារណាទៅចេះចេះពិចារណាតែបន្តិចទេឧទាហរណ៍ថាយើងមានកូនតទៀតយើងមានចិត្តមិនចំពោះកូនសម័យមើលតាម៉ែយើងមានចិត្តមិនចំពោះយើងហ្នឹងដឹងរឿងថាគួរធ្វើមិនចំពោះគាត់បាទអហើយសម័យមើលការដែលយើងចាស់ទៅហើយយើងត្រូវការភាពកក់ក្ដៅពីកូនយ៉ាងម៉េចយើងដឹងថាត្រូវធ្វើមួយម៉ែយើងមិនតែពិចារណាច្រើនតែបញ្ញាមានហើយមិនបាច់លោកប្រាប់ទេលោកប្រាប់ហ្នឹងប្រាប់ឲ្យទៅវិញមែនទេនោះហើយអញ្ចឹងប៉ុណ្្នឹងចឹងណាមិនបន្តទៀតទេបាទសូមអនុមោទនា។